ញោមហើយអាត្មានឹងអរតនីពាក្យថាធម៌ជាទីពឹងមួយមកសម្ដែងប្រាប់ញោមញាតទីពឹងរបស់មនុស្សយើងមាន3កើតមកដបងពឹងម៉ែពឹងឪឲ្យតណាប៉ះឲ្យបន្តិចញ៉ាវជាមួយអញប្រាប់ម៉ែស្អីបន្តិចពឹងម៉ែអាងម៉ែអាងឪដល់អ្វីកដាលអាងចំណេះដឹងនិងកម្លាំងរបស់ខ្លួនទៅរកចំនួនជួញប្រែធ្វើការងារដល់អ្វីចុងក្រោយគ្មានអីទីពឹងទេទ្រព្យសម្បត្តិគេអកយ៉ាងណាក៏នឹងបាត់បង់ទៅវិញអស់ខ្លួនកាន់តែទ្រុឌទ្រោមទៅទ្រុឌទ្រោមទៅបានពពុទ្ធថាអតិសរណៈទីពឹងខាងដើមគឺពឹងម៉ែឪមជ្ឈេសរណៈទីពឹងកដាលគឺពឹងសិលនេះគឺពឹងកម្លាំងពឹងចំណេះដឹងពឹងទ្រព្យធនដល់បច្ឆាសរណៈចុងក្រោយបំផុតគ្មានអីទេមានតែសិលទៀនទៅណានាមានបុណ្យរស់នៅបានយូរណានាអត់បុណ្យឆាប់ទៅវិញហើយប្របាទកោរពជារាជបានសួរទៅព្រះរដ្ឋបាលថែព្រោះរដ្ឋបាលថែលោកថាសត្វលោកត្រូវជារានាំទៅកាន់មរណៈហើយលោកជាស្ដេចលោកថានឹងមានន័យថាម៉េចប្ររដ្ឋបាលថែថាមហារាជកាលនៅពីកម្លាំងមានមហារាជជាស្ដេចខ្លាំងប្រកែចេះហក់ចេះលូតលើខ្នងតម្រៃកាប់ចាក់ហោះផ្លោងផ្លោះมันមានគ្រោះថ្នាក់ទេមែនទេថាមែនយើងខ្លាំងណាស់ហក់លូតផ្លោះពីលើខ្នងតម្រៃខ្នងសេះកាប់ចាក់អូគ្មានពីណាដល់យើងទេប្រកែណាស់ហើយចុះឥឡូវមហារាជនៅប្រកែងចុងទៀតអីអត់អូទៅលែងរួចទេដេគុណน้อย8ជាងដល់ហើយជួនកាលចុងឈានជើងថាជន់ទៅនេះវាទៅជាជន់ចំទៅនោះជួនកាលថាចង់ជន់ទៅនោះវាមកទៅនេះចង់យកនេះវាភ្លេចចូលទៅយកស្អីពីបីដងរនឹកមិនឃើញក៏មានដែរវា8ជាងដល់ហើយវាលែងដូចមុនណាបានលោកថានឹងហើយព្រះអង្គមើលពីដើមព្រះអង្គខ្លាំងប៉ុន្តែព្រះអង្គមិនអាចខ្លាំងដូចមុនទេព្រះអង្គវិញវាន់ដើរទៅទ្រីទៅត្រួតហើយមិនបាច់ហោះផ្លោងលើខ្នងសេះខ្នងតម្រៃទេដើងដីទប់ខ្លួនឲ្យទៅជាប់ទៅគ្រាន់ហើយលោកថាព្រះអង្គនឹងបាត់បង់របស់ជាទីស្រឡាញ់ព្រះអង្គមិនមានអ្វីជាទីពឹងមិនមានអ្វីជាអាងទេស្ដេចថាយើងជាស្ដេចយើងមានអាមាត្យមានសេនាមន្ត្រីមានទ្រព្យសម្បត្តិជាទីអាងយើងច្រើនណាស់មិនគិតថាគ្មានព្រះរដ្ឋបាលថែថាចុះព្រះអង្គដែលលពៀតអត់ប្រឈួនអត់អើប្រឈួនដេកលើក្រែឈឺចុះពេលនោះមានអាមាត្យមានសេនាមន្ត្រីឯណាសេនាបតីឯណាឈឺជំនួសព្រះអង្គបានអីអត់អត់ផងអញ្ចឹងព្រះអង្គមានអាមាត្យប្រមាណក៏គ្មានជួយព្រះអង្គបានដែរព្រះអង្គឈឺតែម៉ោងឯងសគត់តែម៉ោងឯងនឹងឯងទ្រព្យសម្បត្តិព្រះអង្គប្រមាណក៏ជួយព្រះអង្គអត់បានដែរហើយព្រះអង្គនឹងព្រាត់ប្រាសរបស់ជាទីស្រឡាញ់របស់ណាជាទីស្រឡាញ់ត្រូវតែព្រាត់របស់នឹងស្ដេចសួរថានឹងមានន័យថាម៉េចមានន័យថាថ្ងៃហ្នឹងខ្សែកយើងថ្ងៃហ្នឹងជៀនយើងថ្ងៃហ្នឹងនាឡិកាយើងថ្ងៃនេះកវលយើងប៉ុន្តែ50 60ឆ្នាំទៀតឬក៏20 30ឆ្នាំទៀតកវលយើងទៅនៅតិចគេខ្សែកយើងទៅនៅកគេជៀនយើងទៅនៅម្រាមដៃគេផុតពីយើងទៅមិនដឹងប្រមាណអ្នកទៀតទេកាន់តពីយើងនោះណាញោមដូច្នេះរបស់ជាទីស្រឡាញ់ស្អីគេណដ្ឋិអដ្ឋសមੰពេលម៉ាំងស្រឡាញ់អីស្មើនឹងស្រឡាញ់ខ្លួនមិនមានទេលៀបលេលៀបប្រេងកក់សាប៊ូលៀងងូតទឹកដោះក្អែលថែទាំច្បាច់ឲ្យវាទីបំផុតបានដៃអាចារ្យភ្លុកដុតខ្ទេចអាឯងស្រឡាញ់ណាស់ខំថែទាំណាស់លៀបសិតតែថ្នាំលមាស់ថ្នាំក្រិចឲ្យទីបំផុតបានដៃអាចារ្យភ្លុកឆ្កឹះចោះឆ្កឹះឡើងនៅមកកញ្ចប់ទីបញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយរបស់ជាទីស្រឡាញ់សុកបែបយ៉ាងប្រហែលខ្លួនយើងផងយើងយកទៅមិនបានចុះចំណងរបស់ក្រៅខ្លួនមានយកទៅឯណាបានព្រះអង្គគិតមើលបានស្ដេចនឹងនឹកឃើញថាអូអញ្ចឹងមែនយកទៅអត់បានប្រតបាលថែលោកថាមហារាជអាត្មាឃើញមានពាក្យមួយទៀតថាសិក្សាពីព្រះមកថាសត្វលោកនេះប្រព្រឹត្តទៅជាទាស័កខ្ញុំបំរើនៃតណ្ហាបំពេញសេចក្តីត្រូវការមិនចេះឆ្អែតមិនចេះស្កប់ស្កល់ជាខ្ញុំនៃតណ្ហាលោកថានឹងមានន័យថាម៉េចស្ដេចនឹងសួរថានឹងមានន័យថាម៉េចមានន័យថាមនុស្សយើងកាលកើតមកក្តាប់ដល់ទៅស្លាប់ទៅវិញលាដៃញោមចំណាំមើលកើតមកស្លាប់ក្តាប់កើតមកក្តាប់ដល់ទៅវិញលាដៃមានន័យថាបើកភ្នែកឡើងចង់មានចង់បានទាំងអស់គ្នាចង់រស់បានអាយុវែងចង់ឡើងលៀបឡើងយុះដល់ក្រុមគ្រួសារខ្លួនចង់បានទ្រព្យសម្បត្តិដល់ខ្លួនដល់ក្រុមគ្រួសារខ្លួនហើយដល់ទៅពេល ចង់រស់នៅបានវែងដល់ស្លាប់ទៅចង់បានឋានសួគ៌ប៉ុន្តែទីបំផុតរបស់ដែលយើងចង់បានអត់មានយកអីទៅជាមួយទេដំបូងថាអញបានកង់មួយអស់ចិត្តណាដល់បានកង់អញចង់បានម៉ូតូបានម៉ូតូអាម៉ាក់នេះចង់បានម៉ាក់នោះអាសេរីលើនឹងបានម៉ូតូឃើញគេជិះឡានអញចង់បានឡានដល់បានឡានអញឃើញគេធ្វើផ្ទះធំអញចង់ទិញដីធ្វើផ្ទះធំទិញមកកន្លែងហើយមកកន្លែងទៀតអញលើគេថាទិញដីឯណោះដាំជាការអាមេរិកជាការស្វាយចិត្តទីទៅទិញឯណោះថាដីណាល្បីណាដីណាទៅទិញគ្រប់កន្លែងយូរយូរទៅថាគិតទៅមកជីវិតយើងឃើញទៅស្វែងរកទីបំផុតស្លាប់ចោលទៅវិញទាំងអស់ដោយមហាថ្មអន្តរាកន្ធីថាកាពះមនុស្សប្រប៉ិនក្បាលឆ្កែប៉ុន្តែមហិច្ឆតាប្រាថ្នារបស់មនុស្សគ្មានលេខដាក់បើមនុស្សមិនចេះទប់ស្កាត់ទេមនុស្សប្រាថ្នាទល់ស្លាប់ដូចសត្វសំណក់ពំសាច់ម្ដុំមិនព្រមហូបអញ្ចឹងសត្វសំណក់គឺសត្វឆ្កែដែលវាឃ្លានអត់បាយពីរថ្ងៃវាឃើញសាច់ម្ដុំវាពំថាអូយអពំទៅខ្លាចគេទៅដើមគិតទៅពំរត់រត់ឲ្យឆ្ងាយកុំឲ្យគេទៅដើមរត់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 ខ្លាំងពេកដាច់ខ្យល់ស្លាប់បដ ாய் គ្មានបានហូបទេប្រៀបធៀបថាមនុស្សខ្លះប្រឹងអូយប្រឹងអត់ចំណាយជីវិតខ្លះដើម្បីធ្វើបុណ្យអត់ចំណាយពេលខ្លះដើម្បីជួបជុំម៉ែឪអត់ចំណាយពេលខ្លះដើម្បីសប្បាយផ្ទាល់ខ្លួនប្រឹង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 ទីបំផុតដល់ថ្ងៃដួលព្រុសតែមកគ្មានបានចាយលុយនឹងទេស្លាប់ទៅទៅទេចឹងហើយបានជាតិអ្នកមិញនេះលោកមហាថ្មអន្តរាកន្ធីបីដាប្រជាធិបតេយ្យលើលោកនៅឥណ្ឌាសូម្បីអាមេរិកកាំងក៏ចម្លងតាមដែរមួយទៀតលោកអាញស្តានដែលជាមេទ្រឹស្ដីបរមាណូគាត់បាននិយាយថាដើម្បីឲ្យជីវិតមានន័យទី1ខំប្រឹងរកស៊ីធ្វើការទី3ដើរលេងកំសាន្តខ្លះទី2ដើរលេងកំសាន្តខ្លះទី3ធ្វើបុណ្យសន្តានជាប្រយោជន៍ដល់មនុស្សជាតិចំនួនក្រោយផងបើមិនធ្វើអីទេក៏គង់តែស្លាប់ទៅវិញទៅទេតដែលទេចំណែកខាងលោកញូតុនវិញគាត់ថាគាត់មុខវិជ្ជាអគ្គិសនីគាត់រកឃើញប៉ុណ្ណេះដោយគាត់ដើរតាមមាត់សមុទ្ររើសបានសបកក្រុមមួយទេនៅមានសបកក្រុមច្រើនទៀតទុកឲ្យមនុស្សជំនាន់ក្រោយស្វែងរកប្រយោជន៍ដើម្បីមនុស្សផងចំណែកអ្នកផលិតទូរស័ព្ទ iPhone iPod iPad ផលិតកុំព្យូទ័រ MacBook គឺលោក Steve Jobs មុននឹងស្លាប់ទៅគាត់ថាខ្ញុំជាមនុស្សដែលគេទទួលស្គាល់ថាមានជ័យជំនះលើមុខចំនួនមានប្រាក់រាប់រយពាន់លានដុល្លារប៉ុន្តែឥឡូវនៅលើគ្រែរងចាំស្លាប់ទៅ2 3ម៉ោងទៀតខ្ញុំស្លាប់ហើយដូច្នេះទ្រព្យសម្បត្តិរបស់ខ្ញុំទៅ2 3ម៉ោងទៀតខ្ញុំលែងមានន័យលែងមានប្រយោជន៍សម្រាប់ខ្ញុំបើសិនជាខ្ញុំមិនយកទ្រព្យនេះទៅធ្វើចាត់ចែងជាប្រយោជន៍មនុស្សជាតិទេខ្ញុំនឹងស្លាប់ទៅចោលទាំងអស់ចឹងហើយសូមផ្ដាំអ្នកនៅក្រោយបើប្រឹងដើម្បីតែជីវិតរស់សុខសាន្តពេលរស់ហើយបានសបាយហើយកុំភ្លេចម៉ែកុំភ្លេចឪកុំភ្លេចបងប្អូនធ្វើល្អឲ្យបានច្រើនជាមួយក្រុមគ្រួសារនិងមនុស្សជាតិទៅខំទៅណាក៏កិច្ចមិនផុតពីស្លាប់ដែរទាំងអស់នេះគឺជាទ្រឹស្ដីអ្នកប្រាជ្ញដើម្បីស្វែងរកទីពឹងចុងក្រោយមានសេដ្ឋី2នាក់មួយនៅសិង្ហបុរីមួយនៅប្រទេសស្រីលង្កាទ្រព្យសម្បត្តិច្រើនណាស់ដល់ពេលចិត្តស្លាប់ទៅបានដឹងខ្លួនយកទ្រព្យសម្បត្តិនោះមកកសាងជាដងជាសាលារៀនស្ពានថ្នល់ឥឡូវគាត់ស្លាប់ទៅបាត់របស់គាត់នៅតែគេប្រើគេដាក់ឈ្មោះគាត់យ៉ាងព្រងព្រាតចឹងណាញោមណានៅស្រុកខ្មែរសាលារៀនខ្លះដូចនៅបាត់ដបងអីមើលគេហៅសាលាសោហឺគេហៅសាលានេតយ៉ងគេហៅសាលាអីផ្សេងផ្សេងទៅគឺថាតអ្នកកហបតីអស់នោះគាត់កសាងមុននឹងស្លាប់ទៅកសាងសាលារៀនកសាងស្ពានថ្នល់ទាំងនេះហើយដែលជាបណ្ដាំរបស់អ្នកប្រាជ្ញធំធំថាបើយើងមិនធ្វើអីក៏ស្លាប់ដែរអញ្ចឹងហើយបានអាត្មាគ្រាន់តែលើករឿងពីខាងក្រៅមកដើម្បីបញ្ជាក់អំពីទីពឹងដែលព្រះពុទ្ធសម្ដែងសរុបឡើងវិញទីពឹងទី1គឺពឹងម៉ែឪទី2គឺពឹងចំណេះដឹងនិងការងារកម្លាំងរបស់យើងទី3គឺពឹងសិលទានជីវិតចុងក្រោយរបស់យើងមានតែសិលហើយអ្នកនៅខាងលងទ្រាអាត្មាទៅបុណ្យពីដើមចាស់ចាស់គាត់សូត្រតាំងពីជំនាន់កៅជាងចាស់ចាស់គាត់សូត្រថាបុគ្គលពួកខ្លះគេបបួលលះឲ្យទៅធ្វើបុណ្យថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតកប់ចោលទៅទេមិនក៏មិនប្រកែប្រកែកថារវល់ទៀតទៅបុគ្គលបែបនេះហើយគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះទៅរស់នៅមិនអាចនឹងទៅនៅដល់ចាស់សក់ស្មាននេះខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងបញ្ញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនេះឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នេះឯងមិនទៀងទេណាលុះខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារតើទ្រព្យសម្បត្តិប្រពន្ធកូនឯណាមកជួយយើងបាន មានតែបុណ្យកុសលតែប៉ុណ្ណោះបាននៅក្នុងសត្រាពងសាវតាវត្តបណយលោកថាមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបុណ្យឲ្យគេឲ្យតាអាចារ្យអានឈ្មោះហ្នឹងក៏ទេដាច់ជ័យឆ្នាំងបាយទម្លុះក៏បិទបន្ទោបញ្ចុះកំពុងគ្រឿងមាសគ្រឿងពេជ្រគ្រឿងប្រាក់គ្រឿងស្ពាន់តុកថាសដែលខ្លួនបំរុងគេថាទ្របគេមិនខ្ចីយកមកដាក់ប្រឡងទេគេទុកបំរុងចេញចាយចែកគ្នាគេទៅទិញអាប្រឡងប្រហោងក្នុងយកមកដាក់វិញអាត្មាបើកបានតញយសបកកេះឡើង3ត្រួតគ្នាញោមរៀបចានដាច់ឲ្យធំប៉ុណ្ណាណៃពីហែកពីលើចិត្តដូចស្គរហើយដាក់សបកកេះទៅទេ3ក្នុងនឹងខ្សិតអាកែនស្បើកហើយអាពីលើបន្ទប់សបកចានស្រាក់មួយទៀតសល់ប្រមាណយកជ្រុញយកកបិតយកចានមកបិទឯងពាត់ជុំវិញមើលទៅកពុះត្រឹមកធំមកប្រឡងនេះដាក់ឡានអត់ចូលទេផុតទៅពីរោងបនហែកខ្វក់ញាត់ទៅមួយចានដែកសោះរៀបឡើងប៉ុណ្ណាណៃគាត់ដល់សបកកេះចឹងបានថាគ្រឿងមាសគ្រឿងពេជ្រគ្រឿងស្ពាន់តុកថាសរបស់យើងកូនគេមិនយកមកដាក់ប្រឡងទេគេមកទៅទិញអាប្រឡងប្រហោងក្នុងមកដាក់ហើយគេទុកចេញចែកចែកគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយមានតែសិលទានជាស្ពានចម្លងជាទូកជាក្តារជាវាចែវឆ្លងរួចនាំរំលងវាលវត្តសង្សារមហាធំធេងវង្វេងកោះត្រោយនេះទៅបានចឹងហើយបានថាតន់ជីវិតរស់នៅខិតខំធ្វើឲ្យហើយចឹងបានញោមមានពាក្យថាថ្វាយខ្លួននឹងចូលកាន់សិលជាឧបាសកឧបាសិកាកុំឲ្យប្រហែសកាលណាស្លាប់ទៅថ្ងៃណាមួយវាអត់ទៀងបើយើងបានថ្វាយខ្លួនឲ្យល្អណាស់និយាយរឿងរ៉ាវដើម្បីកំដរទឹកចិត្តញោមអ្នកដែលពិចារណារឿងនឹងឲ្យកាន់តែច្បាស់អំពីជីវិតនឹងថាយកអីទៅមិនបាននឹងនិយាយពីអនន្តសេដ្ឋីគេថាមានពលឹងសរុប9ដណ្ដប់ពលឹងឯណោះហើយយើងអត់ដឹងអីអាលេងអត់ដឹងថាមានពលឹងប្រមាណព្រហ្មញ្ញសាសនាគេថាមានពលឹងដល់9ដណ្ដប់ពលឹងទាំង19នោះពលឹងទាំង19នោះញោមនៅពេលដែលយើងមានភ័យមានអាសន្នពលឹងខ្លះក៏របូតហើយគេថាមានអ្នករសាពលឹងនឹងឯងចំនួន4នាក់ក្នុងមួយថ្ងៃមានអ្នករសាពលឹងនឹង4នាក់អ្នករសាពលឹងនោះគេថាពេជ្រប្រានមួយពេជ្រប្រាជ្ញមួយពេជ្រខុនមួយពេជ្រធានមួយចែកម៉ោងគ្នារសាដោយថាពេជ្រប្រានអញ្ចឹងរសាពីព្រឹកទល់ថ្ងៃត្រង់ហើយដល់ពេជ្រប្រាជ្ញរសាពីថ្ងៃត្រង់ទល់ប្រលប់ដល់ពេជ្រខុននឹងរសាពីប្រលប់ទល់កដាលត្រៀតហើយដល់ពីកដាលត្រៀតទល់ភ្លឺពេជ្រធានដាក់វេនគ្នាថែរសាយើងម្នាក់នឹងមានអ្នករសាពលឹងយើង4នាក់ទៀតយើងអត់ដឹងសោះហើយអ្នករសាពលឹងនឹងគេថារសាដើម្បីអីគេថាដើម្បីជូនតំណែងមកដល់ម្ចាស់ពលឹងជូនតំណែងអីខ្លះតាមរយៈញាក់មុខញាក់មាត់ញាក់ដៃញាក់ជើងញាក់ក្បាលយល់សពនិងប្រភ្នូលផ្សេងផ្សេងដូចជាលោកយាយខ្លះគាត់ថាខ្ញុំបើញាក់ភ្នែកឆ្វេងមានរឿងបើញាក់ភ្នែកស្ដាំមានលៀបតាខ្លះគាត់ថាខ្ញុំបើញាក់មាត់ស្ដាំបានចំណីឆ្ងាញ់បើញាក់មាត់ឆ្វេងខាងក្រោមនឹងដឹងឲ្យឆ្លោះគ្នាហើយយាយខ្លះគាត់ថាខ្ញុំបើញាក់ជើងគេបបួលដើរលេងបើញាក់ក្បាលមានភ្ញៀវអ្នកខ្លះថាប្រភ្នូលខ្ញុំបើ7 7ពេកហើចូលផ្ទះអានឹងមានភ្ញៀវមកអ្នកខ្លះគេថាបើទឹកកែយំលើសពី10មានភ្ញៀវអ្នកខ្លះគេថាអីខ្ញុំចំណាំតែឆ្កែអូសគូតពីក្នុងផ្ទះចេញទៅក្រៅអានឹងមានភ្ញៀវដែរហើយដល់ទៅពេលយាយខ្លះគាត់ធ្វើពិសោធន៍គាត់ថាមកបនគេទៅគាត់ញាក់ភ្នែកឆ្វេងព្រឺតអញចំណាំតាញាក់ភ្នែកឆ្វេងនឹងមានរឿងបើអញ្ចឹងមិនហ៊ាននៅប៉ុនទេទៅផ្ទះសិនកុំឲ្យមានរឿងស្រាប់តែទៅដល់ផ្ទះឆ្លោះជាមួយតាហ្មងក៏បាននឹកថាយីឯងថាកិច្ចពីរឿងឥឡូវមកជួបរឿងដដែលថ្ងៃក្រោយមកប៉ុនទៀតញាក់ភ្នែកឆ្វេងព្រឺតអាថ្ងៃមុនអាញាក់ភ្នែកឆ្វេងនឹងប្រញាប់ទៅផ្ទះឆ្លោះជាមួយតាឥឡូវថ្ងៃនេះមិនទាន់ទៅទេសងំឲ្យតលយប់ចាំផុតរឿងសិនចាំទៅដល់នៅដល់យប់មានអីចេញទៅគេយកស្បែកជើងបាត់ឯងទិញម្សិលមិញ20ដុល្លារមិនទាន់បានពាក់ប្រមាណផងទឹមពាក់ម្ដងឲ្យចូលកាមេរ៉ាគេឥឡូវគេយកបាត់ដល់តែជិះម៉ូតូទៅតាមផ្លូវញោមមកបែកម៉ូតូទាំងយប់នឹងទៀតជាងគេដេកអស់អាលីងម្លោះហើយ គាត់នឹកថាអញចំណាំថាអញ្ញាក់ភ្នែកឆ្វេងនឹងដឹងតែមានរឿងកិច្ចមិនថត់ហើយគាត់សួរខ្លួនឯងចុះអាភ្នែកនឹងវាដឹងពីណាមកណាមិនបានភ្នែកនឹងវាដឹងមុនអញគេថានឹងអ្នករសាព្រលឹងវាប្រាប់ហើយតាចឹងដែរតាគាត់ថាបើញាក់ជើងគេបបួលដើរលេងបើញាក់ក្បាលមានភ្ញៀវបើញាក់មាត់ស្ដាប់មកខាងលើនឹងដឹងតែបានចំណីឆ្ងាញ់ហើយស្រាប់តែគាត់ឆ្ងល់គាត់ថាហើយចុះមិនក៏មាត់នឹងវាដឹងមុនអញវាដឹងពីណាមកបានវិញ្ញាហ្នឹងគេថាអ្នករសាព្រលឹងប្រាប់យើងឲ្យសញ្ញាមកអ្នកខ្លះឲ្យទៅជាយល់សពឲ្យទៅជាប្រភ្នូលហើយអ្នកដែលក្បួនព្រាមមែនតែនហ្នឹងគេមើលប្រវត្តិមនុស្សម្នាក់ម្នាក់គេថាបាតដៃមនុស្សយើងហ្នឹងអត់ដូចគ្នាទេនៅលើពិភពលោកម៉ាស៊ីនវិទ្យាសាស្ត្រគេរកឃើញម៉ាស៊ីន scan ឈ្មោះអាចដូចគ្នាមុខអាចដូចគ្នាក៏ប៉ុន្តែកាយ៉ៅដៃកាយ៉ៅជើងអត់ដូចគ្នាទេអញ្ចឹងបានយើងជិះយន្តហោះធ្វើដំណើរឆ្លងប្រទេសឆ្លងដែនគេយកអាកាយ៉ៅដៃជាធំហើយគេអត់ជឿលើឈ្មោះជាធំទេឈ្មោះអាចបន្លំបានមុខអាចបន្លំបានប៉ុន្តែកាយ៉ៅដៃអត់អាចបន្លំបានទេអត់ដូចគ្នាសោះញោមហើយហើយចុះអ្នកព្រាមគេថាអញ្ចេះបានជាវាខុសគ្នាហ្នឹងគេថាជីវប្រវត្តិរបស់យើងនៅក្នុងដៃហ្នឹងអាយុប៉ុណ្ណេះត្រូវមានប្រពន្ធអាយុប៉ុណ្ណេះត្រូវមានប្តីអាយុប៉ុណ្ណេះត្រូវមានកូនស្រីអាយុប៉ុណ្ណេះត្រូវមានកូនប្រុសអាយុប៉ុណ្ណេះត្រូវឡើងយោះឡើងលៀបអាយុប៉ុណ្ណេះបានឋនន្តរស័ក្តិអាយុប៉ុណ្ណេះត្រូវស្លាប់ទៅវិញអាយុប៉ុណ្ណេះត្រូវឈឺធ្ងន់ដូច្នេះហើយបានជាគេថាហេតុអីបានជាគេមើលដឹងពួកព្រាមគេមើលតែបាតដៃហ្នឹងគេដឹងគេថាជីវប្រវត្តិយើងទៅសេលើបាតដៃហ្នឹងក៏ប៉ុន្តែយើងមើលឃើញតែកវែងកវាមយើងអត់យល់ពួកព្រាមគេយល់ន័យគេដឹងថាអាណាខ្សែជីវិតអាណាខ្សែទ្រព្យសម្បត្តិអាណាខ្សែលៀបខ្សែស្អីស្អីគេនោះហើយគេមើលដឹងថាអាយុប្រមាណមានប្តីអាយុប្រមាណមានកូនអាយុប្រមាណឈឺធ្ងន់អាយុប្រមាណស្លាប់អញ្ចឹងប្រវត្តិមនុស្សម្នាក់ម្នាក់វានៅក្នុងបាតដៃហ្នឹងអាហ្នឹងពួកព្រាមដល់ពេលព្រលឹងហ្នឹងមាន19ព្រលឹងគេថាណានាភ័យខ្លាំងមែនទែនព្រលឹងខ្លះរបូតជ្រុះញោមដល់ទៅរបូតជ្រុះទៅវាទៅជាឈឺគេហៅជំងឺលួសព្រលឹងដោយពីដើមអញ្ចឹងណាអាត្មាធ្លាប់អ្នកអាស័យជុកតណាលនោះជិះកបីពីក្រោមនោះមកណាអាអ្នកជិះមុខគេនោះលោតពីលើខ្នងកបីព្រុសពួននៅកពោតព្រៃហើយប្រលប់ប្រលប់ផងហើយស្រែកថាចៅអើយចាំយាយផងគ្មានទេអាអ្នកខាងក្រោយកបីក៏ផ្អើលមនុស្សក៏ផ្អើលលោតពីលើខ្នងកបីរត់យកព្រះអាយុមកដល់ផ្ទះវិញអ្នកខ្លះឈឺលួសព្រលឹងគេហៅជំងឺលួសព្រលឹងភ័យខ្លាំងពេកខ្លាំងពេកឈឺឡើងលួសព្រលឹងអ្នកបែបនេះក្នុងសម័យសាសនាព្រាហ្មណ៍គេត្រូវធ្វើបុណ្យជាត់ព្រលឹងហើយគេហៅព្រលឹងមកវិញព្រោះព្រលឹងកពុបអស់ខ្លះហើយជ្រុះទៅខ្លះហើយអញ្ចឹងអាចារ្យគេជាត់ព្រលឹងមកវិញគេរៀបចំអំពៅខ្មៅគេរៀបចំឈ្នៀងអូរៀបពិធីក្រឹកក្រែងណាស់អាហ្នឹងសត្រានៅស្រុកខ្មែរនៅមានតែអាត្មារកឃើញតែក្បួនហៅព្រលឹងរបស់ព្រាហ្មណ៍ហ្នឹងហើយគេសោតហៅមើលមកវិញមកវើយមកស្រុកយើងមើលទ្រព្យសម្បត្តិថែអាសាកូនចៅយើងមកផ្ទះយើងវិញមកអើយហៅតងហៅព្រលឹងហ្នឹងណាចាស់ពីដើមនៅពេលដែលមនុស្សឈឺធ្ងន់គេទៅតាមអាចារ្យអាចារ្យមកដល់គាត់មើលព្រលឹងសិនហើយព្រលឹងនៅគ្រប់អីអត់តែបើថាព្រលឹងមិនគ្រប់ទេអាចារ្យហៅព្រលឹងសិនណាហើយបើហៅព្រលឹងចូលមិនគ្រប់ទេអាចារ្យប្រាប់ថាអូមនុស្សនេះមិនធាទេមួយខែពីរខែទៀតឬក៏ឆាប់ឆាប់នឹងគាត់នឹងស្លាប់ហើយក៏ប៉ុន្តែបើហៅព្រលឹងចូលគ្រប់គ្រាន់វិញគាត់ថាមនុស្សនឹងរស់វែងតទៅទៀតទេចាហេអាចារ្យស្រុកនេះចេះហៅព្រលឹងយ៉ាងជាមើលពីណាឈឺឲ្យទៅហៅព្រលឹងសាកមើលរហូតទៅដល់អ្នកបួសនឹងក៏គេមានសែនអីជូនព្រលឹងឯណាអូច្រើនណាស់រឿងព្រលឹងណាហើយដល់ពេលព្រលឹងហ្នឹងគេចែកជា3ព្រលឹងតូចព្រលឹងធំនិងព្រលឹងមធ្យមអាព្រលឹងតូចហ្នឹងមនុស្សណាម្នាក់ចិត្តស្លាប់ច្បាប់ខ្លះថា6ខែច្បាប់ខ្លះថា1ខែចាប់ផ្ដើមចុះចេញពីខ្លួនយើងទៅហើយអញ្ចឹងយើងចាប់ផ្ដើមភ្លេចចាប់ផ្ដើមភ្លាំងចាប់ផ្ដើមភ្លាត់ចាប់ផ្ដើមមានប្រភ្នូលប្រេះផ្ដាស់ព្រោះព្រលឹងខ្លះលែងនៅហើយទៅហើយដល់ព្រលឹងធំចេញថ្ងៃស្លាប់ដល់ព្រលឹងចេញថ្ងៃស្លាប់ព្រលឹងធំគេថាអត់តន់អស់នៅសល់ព្រលឹងរាយរងទៀតដូចជាព្រលឹងពួកដីទឹកភ្លើងខ្យល់អីអត់តន់ទៅអស់ទេពួកព្រលឹងរាយរងហ្នឹងនឹងនាំគ្នាទៅថ្ងៃទី7ប្រជុំគ្នាទៅហើយទៅជុំគ្នាជាមួយព្រលឹងធំដើម្បីទៅចាប់កំណើតកើតមួយទៀតអពួកព្រាហ្មណ៍គេថាអញ្ចឹងក្នុងសាសនាព្រាហ្មណ៍គេរៀបសំណែនក្នុងថ្ងៃទី7នឹងដែរគេហៅថាសែនដំណើរព្រលឹង មានន័យថាខ្មែរយើងកាលពីមុនកាន់ពុទ្ធសាសនាហ្នឹងដែលយើងបន្ទាប់ពីកាន់សាសនាអូស្ត្រូអាស៊ីនិងមកកាន់សាសនាព្រហ្មញ្ញក៏យើងមានជំនឿ7ថ្ងៃដែរប៉ុន្តែគេសែនគេហៅថាជូនដំណើរព្រលឹងដល់ពេលក្រោយមកទៀតខ្មែរយើងដូរសាសនាមកទទួលកាន់ពុទ្ធសាសនាវិញម្ដងពុទ្ធសាសនាព្រះអង្គអត់មានបង្គាប់បញ្ជាថាណែឯងត្រូវតែធ្វើបុណ្យ7ថ្ងៃហើយព្រះអង្គអត់មានសម្ដែងពីព្រលឹងតូចព្រលឹងធំទេព្រះអង្គសម្ដែងពីចុតិបដិសន្ធិមនុស្សយើងស្លាប់ទៅមាន3ប្រភេទអ្នកដែលស្លាប់ទៅមាន3ប្រភេទអ្នកទី1គឺថាហៅថាសមុច្ឆេតមរណៈគឺតួព្រះអរហន្តលោកស្លាប់ហើយលោកអត់មានកើតទៀតទេនិព្វានហើយជីវិតចុងក្រោយហើយស្លាប់ទៅគឺផុតតែហ្មងលោកយល់ថាការកើតរាល់ថ្ងៃនេះដូចពពុះទឹកប៉ោងបែកប៉ោងបែកប៉ោងបែករាប់លានជាតិរាប់លានឆ្នាំរាប់មិនឈ្នះមកហើយវានៅតែប៉ុណ្ណឹងកើតស្លាប់កើតស្លាប់កើតស្លាប់អញ្ចឹងតែរហូតលោកនឿយណាយលោកធុញណាស់អញ្ចឹងលោកលែងធ្វើពពុះទឹកទៀតហើយលោកលែងកើតមកទៀតហើយនាំពិបាកស្លាប់ទៀតដូច្នេះការស្លាប់របស់ព្រះអរិយបុគ្គលគឺលោកលែងត្រឡប់មកវិញបានដល់ព្រះអរហន្តគេហៅថាសមុច្ឆេតមរណៈមួយទៀតគេហៅថាខនិកមរណៈខនិកមរណៈនេះស្លាប់ដោយមួយខណៈមួយខណៈមានន័យថាមនុស្សយើងអ្នកខ្លះស្លាប់ដៃអ្នកខ្លះស្លាប់ជើងអ្នកខ្លះជ្រុះសក់អ្នកខ្លះជ្រុះកញ្ចក់អ្នកខ្លះបាក់ធ្មេញហើយអ្នកខ្លះស្លាប់កោសិកាចាស់ផ្លាស់ចេញអានឹងស្លាប់បដើបដើហើយអ្នកខ្លះអួតថាពីក្មេងបកែចាំមករៀនបកែដល់តែមកចាស់មកត្អូញនេះគុណអើយរៀននេះមុខភ្លេចអីក្រោយរៀននេះក្រោយភ្លេចអីមុខអាត្មាថាញោមរៀនកដាលហើយបកែភ្លេចមុខក្រោយកុំរៀនមុខក្រោយរៀននៅកដាលហ្មងទៅហើយដល់ឥឡូវនេះនេះគុណអើយសូត្របានតែជាមួយគេទេសូត្រម្នាក់ឯងអាកន្លែងណាមិនចេះក៏អកក្រហែមក៏អកក្រហែមហ្នឹងដកដង្ហើមចំដល់កន្លែងមិនចេះនឹងហ្មងញោមញាតហើយអញ្ចឹងអ្វីដែលយើងចេះចាំពីមុនមកណាដល់លកិតមកដល់ឥឡូវនេះវាទៅជាភ្លេចភ្លាំងបាត់អស់មានន័យថាវាស្លាប់ហើយស្លាប់បដើបដើអញ្ចឹងកោសិកាខួរក្បាលក៏ស្លាប់កោសិការូបរាងកាយក៏ស្លាប់គេហៅថាខនិកមរណៈឯស្លាប់ទី3គេហៅថាសមតិមរណៈស្លាប់ដោយសន្មតស្លាប់ដោយសន្មតនេះមានន័យថាតួបឋជនយើងទាំងអស់គ្នានឹងស្លាប់ដោយសន្មតសន្មតរបៀបម៉េចស្លាប់ដោយសន្មតមានន័យថាស្លាប់ហើយកើតមកវិញស្លាប់ហើយនៅកើតទៀតអ្នកណានិយាយថាបើសិនបើជាតិថ្មីមានមែនបើសិនជាជាតិថ្មីមានមែនអ្នកនោះមិនទាន់មានសទ្ធាច្បាស់យល់មិនទាន់ច្បាស់ទេនៅថាបើសិនជា2បូកនឹង2 4មែនបើសិនជា3បូកនឹង3 6មែនបើគេឃើញ2មែនហើយមិនបាច់ចាំថាបើសិនជា2បូកនឹង2 4មែនមិនបាច់ទេគឺការសិក្សាឃើញអំពីកំណើតដែលកើតមកដោយសារអីនោះបឋជនរបស់យើងស្លាប់ទៅនៅកើតទៀតញោមបើតាមលទ្ធិកម្មផលមានភស្តុតាងសពថ្ងៃសម័យ YouTube គេស្វែងរកអ្នកដឹងជាតិឃើញច្រើនណាស់ទូទាំងពិភពលោកប្រទេសបារាំងប្រទេសអាមេរិកប្រទេសអូស្ត្រាលីប្រទេសណាក៏រកឃើញមនុស្សចាំជាតិដែរហើយអ្នកដែលបកស្រាយពីជំនាន់មុនថាអានឹងគេបញ្ជូនអារម្មណ៍ទេម៉ែនឹងបញ្ជូនអារម្មណ៍ទៅឲ្យកូនពេលឃើញគេមកធ្វើបន់ខ្លួនកូនទទួលអារម្មណ៍នឹងទៅក៏និយាយឡើងទៅថាដូចជាឃើញអានឹងថាគេមកចូលរួមបន់ខ្លួនម៉ែនឹងឃើញកូននឹងនៅឃើញនេះបញ្ជូនអារម្មណ៍ទៅកូនឲ្យកូននឹងដឹងថាកូននឹងមកចាប់ជាតិដល់ទៅពេលឥឡូវគេរកឃើញមនុស្សនឹងអត់មានបញ្ជូនអារម្មណ៍ទេមួយនៅប្រទេសនោះមួយនៅប្រទេសនេះក៏មានមួយនៅព្រៃវែងមួយនៅកំពង់ចាមក៏មានដែរមានអ្នកព្រៃវែងជាតិមុនកើតនៅព្រៃវែងជាតិនេះកើតនៅកំពង់ចាមហើយតាំងពីកើតមកមិនដែលស្គាល់ព្រៃវែងសោះនាំម៉ែឪមកដល់ព្រៃវែងដើរចោលឲ្យស្គាល់អាណាឈ្មោះអីអាណាឈ្មោះអីអានេះផ្ទះណានេះដីណាណាហើយបញ្ជូនអារម្មណ៍មិនបើមនុស្សនឹងមិនដែលមកផងដូច្នេះហើយគេរកឃើញអស់កាន់តែច្បាស់ហេតុនេះគេថាបឋជនយើងស្លាប់ទៅនៅកើតទៀតហេតុអីបានកើតទៀតមកពីយើងនៅមានអវិជ្ជាតណ្ហាឧបាទានកម្មអវិជ្ជាតណ្ហាឧបាទានកម្មជាចំណងនាំឲ្យកើតទៀតមានន័យថាយើងនៅមានក្របពូជឲ្យកើតទៀតពុទ្ធសាសនាលោកថានៅពេលដែលសត្វមកចាប់កំណើតមានរាប់លានកំណើតកំពុងតែស្វែងរកកន្លែងកើតហ្នឹងប៉ុន្តែបានចូលតែមួយទេសល់ប្រមាណហ្នឹងអត់ទៅរកកន្លែងផ្សេងទៀតណាហើយបើសិនជាប្រឹងខ្លាំងណាស់បាន2គេហៅកូនភ្លោះហើយបើប្រឹងខ្លាំងមែនទែនទៀតយូរយូរបាន3ម្ដងគេហៅកូនមិនដាច់ដៃជោដូច្នេះហើយវាមិនងាយមានទេ ហាបានតែមួយគេបាត់ទ្វារអានេះក្បួនពុទ្ធសាសនាគេថាអញ្ចឹងដល់តែពួកពេទ្យគេរកឃើញដូចគ្នាដែរគេថាក្នុងម្នាក់ហ្នឹងចាប់កំណើតម្ដងមិនក្រោម700លានកំណើតទេដែលមកតដើមកើតនោះញោមមើលឃើញដែរហើយដល់តែគ្នាអ្នកណាមានប៉ុនចូលពឹបគេបាត់ទ្វារណែឯងអត់រត់ទៅទៀតដែរដើររកកន្លែងកើតពេញហ្នឹងអាអ្នកខ្លះមកពីសមោចអ្នកខ្លះមកពីក្រងអ្នកខ្លះមកពីត្រីមកពីគោមកពីក្បីមកពីសត្វមកពីមនុស្សដូច្នេះអ្នកដែលត្រូវស្លាប់ពួកនរកប្រែតខ្លះអស់បុណ្យត្រូវមកកើតជាមនុស្សពួកទេវតាណែពួកនរកប្រែតអស់បាបត្រូវមកកើតជាមនុស្សពួកទេវតាអស់បុណ្យចុះមកមនុស្សដូចចឹងទៅដើមគ្នាកើតឲ្យអញ្ញៃអានេះបើក្នុងធម៌ប៉ុន្តែដល់វិទ្យាសាស្ត្ររកឃើញមិនមែនថាមានមេជីវិតមករកកើតច្រើនណាស់ប៉ុន្តែអត់មានវាសនាញោមញាតពុទ្ធបរិស័ទហើយហេតុអីបានជាក្នុងធម៌លោកថាមនុស្សមានអវិជ្ជាតណ្ហាឧបាទានកម្មត្រូវមកកើតទៀតអើយាយខ្លះជាពាក់លុយគេនងអត់សងនងកេកកុកកេកកុករត់យករួចខ្លួននងហើយដល់តែពេលរត់ចុះរត់ឡើងទៅស្លាប់ព្រុសទៅមនុស្សនឹងស្លាប់ទៅទាំងជាពាក់លុយគេអ្នកនឹងត្រូវតែកើតមកសងលុយគេយ៉ាងហើយធ្វើខ្ញុំពង្រើគេឲ្យអស់ថ្លៃលុយដែរអ្នកខ្លះទៀតវាយគេនងរួចរត់រត់កិច្ចចុះកិច្ចឡើងនងដល់ថ្ងៃក្រោយទៀតមនុស្សនឹងត្រូវតែស្លាប់ទៅត្រូវតែកើតទៀតដើម្បីឲ្យគេវាយវិញអើបើយើងអ្នកដាំពូជឲ្យគេវាយត្រូវតែឲ្យគេវាយសិនអ្នកខ្លះធ្លាប់ជេរបចោធ្លាប់ស្ដីធ្លាប់និយាយថាឲ្យគេត្រូវតែកើតមកឲ្យគេស្ដីឲ្យវិញចេះអ្នកធ្លាប់មើលងាយគេត្រូវតែកើតមកតកូលថោកទៀបម្ដងដើម្បីឲ្យគេមើលងាយវិញកម្មវាទទួលតាមគ្រប់គ្នាអញ្ចឹងណាហើយមានរឿងរ៉ាវក្នុងកាពីច្រើនណាស់សាសនាប្រទេសលើពិភពលោកប្រទេសណាក៏មានសាសនាដែរអាត្មាក៏ធ្លាប់ចូលទៅរួមជាមួយអ្នកប្រាជ្ញអ្នកវិទ្យាសាស្ត្រទីបំផុតសិតតែអ្នកជំនឿសាសនាផលិតបច្ចេកទេសឲ្យយើងប្រើនឹងឯងញោមដូចអាញស្តាញនិយាយទ្រឹស្ដីមកដូចប្រពុតអាញស្តាញមេបរមាណូណាញោមណាមេទ្រឹស្ដីបរមាណូហើយដូច Steve Jobs មេផលិត iPhone មេផលិត iPad ផលិតកុំព្យូទ័រ MacBook ឲ្យយើងប្រើអ្នកសមាធិស្មោះញោមអ្នកធរអ្នកអាស្មោះរៀបស្ដាប់រៀបស្លាប់ទៅសិតតែផ្ដាំជាធរជាអាញោមមើលឃើញដែរអ្នកវិទ្យាសាស្ត្រនិងអ្នកសាសនារមែនតែនទៅឃើញដូចគ្នាគ្រាន់តែការបកស្រាយខុសគ្នាផ្លូវវិទ្យាសាស្ត្របកស្រាយអាណាដែលមើលឃើញផ្លូវសាសនាបកស្រាយអាណាដែលមើលមិនឃើញដែលគេហៅថាមួយរូបធម៌មួយនាមធម៌នាមធម៌ធម៌មើលមិនឃើញរូបធម៌ធម៌មើលឃើញចាញោមលោកថាអ្នកខ្លះទៀតកើតមកដោយអារម្មណ៍ជាប់ជំពាក់ជាប់ជាពាក់ឧបមាយាយនឹងជាពាក់លុយគេអត់សងអត់សងទៅដល់ពេលម្ចាស់លុយនឹងជាប់កម្មជាប់ពៀចឹងទៅត្រូវគេកើតមកជាមួយយាយនឹងចឹងយាយនឹងមានកម្មពៀត្រូវសងលុយគេហើយអ្នកខ្លះទៀតទៅកិច្ចអត់សងលុយគេដល់កើតមកជាខ្ញុំពង្រើគេឲ្យគេប្រើចឹងទៅអ្នកខ្លះប្រើម៉ែប្រើឪឲ្យមើលកូនមើលចៅឲ្យមិនដែលសុំខមាទោសម៉ែឪទេអ្នកខ្លះចឹងទៅកើតមកអាចកើតជាកម្មពីខ្ញុំពង្រើគេដែរតើគេឲ្យសុំទោសម៉ែឪមុននឹងគាត់ស្លាប់ទៅឬក៏គាត់នៅរស់នាំគ្នាធ្វើបុណ្យសុំខមាទោសឲ្យហើយអ្នកខ្លះម៉ែឪនិយាយស្ដីថាយើងសម្លក់សម្លឹងម៉ែឪឲ្យថ្មអាហ្នឹងយើងអត់បានសុំទោសកើតមកមុខភ្នែកនឹងឯងវាចឲ្យសលេវគុយទៅបែរទៅត្បូងមើលទៅជើងដើរទៅកើតមើលទៅឡាច់ដើរទៅត្បូងមើលទៅឡាច់បាញ់មន់ងាប់ទីដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេសម្លឹងសម្លឹងមីដួសស៊ីកាទៀវឈរតាមផ្លូវបោយដៃហៅសក្លោភ្នែកមើលម៉ូតូគេថាឲ្យចុះឯងកើតមកមកសបុកមិនក៏ខុសគេអានឹងកម្មពៀនឯងធ្លាប់សម្លក់ម៉ែពីមុនមកអ្នកមានគុណធម៌ធ្លាប់សម្លក់ឪហើយអត់បានធ្វើបុណ្យអត់បានសុំខមាទោសគាត់គាត់អ្នកមានគុណអញ្ចឹងចុះមកសបុកកូនគេស្អាតទាំងអស់មិនក៏កូនមួយនេះកើតមកមុខកញេះញេះខុសគេតែឯងកូនបន្ទោសដឹងស្អីទេម៉ែបង្កើតអាបងបងមកស្អាតភ្លឹងបង្កើតខ្ញុំមកមុខឲ្យខ្មៅឯឲ្យកញេះញេះអាហ្នឹងឯងពីមុនមកម៉ែឪជេរស្ដីម៉ែឪស្ដីបដៅបន្តិចបន្តួចឯងនឹងធ្វើមុខកញើដាក់ម៉ែឪហើយឲ្យមុខកញើដាក់ម៉ែអត់បានសុំទោសត្រូវតែកើតមកមុខកញើអញ្ចឹងញមើលកម្មវាចាត់ចែងអញ្ចឹងហើយបានជាលោកនិយាយពីរឿងអារម្មណ៍ដែលវាជាប់ជាពាក់អ្នកខ្លះស្លាប់ទៅដោយអារម្មណ៍ជាប់ជំពាក់ញោមហើយមានរឿងសេដ្ឋីម្នាក់សេដ្ឋីម្នាក់គាត់មានទ្រព្យសម្បត្តិស្ដុកស្ដំណាស់គាត់នឹងបានចិញ្ចឹមឆ្កែហើយក៏មានអ្នកក្រនេះនៅលើក្រោមមេឃដូចគ្នាវាសនាខុសគ្នាអ្នកក្ររកការងារធ្វើអត់បានដើរដេកតាមចើមថ្នល់មកដេកកលៀតលបងផ្ទះសេដ្ឋីនឹងអត់បាយច្រើនថ្ងៃចិត្តស្លាប់ប្រងដាច់ពោះស្រាប់តែក៏លេខឃើញគេយកបាយមកឲ្យឆ្កែស៊ីសិតតសាច់រាប់គីឡូក៏នឹកសំណោះអញហើយកើតជាមនុស្ស អត់បាយហូបឲ្យឆ្កែគេនោះក៏មានវាសនាជាងអញមិនបានស៊ីសិតតែសាច់ទាំងគីឡូកនឹកថាបើសិនជាជាតិក្រោយមានមែនអញកើតជាឆ្កែសិទ្ធិហ្នឹងក៏បានដែរវ៉ៃគ្រាន់តែនឹកក្នុងចិត្តថាមកប៉ុណ្ណឹងដាច់ខ្យល់ពេលហ្នឹងទៅដល់ដាច់ខ្យល់ទៅទៅកើតជាកូនឆ្កែហ្នឹងមែនញោមមើលគេដែរទៅកើតជាកូនឆ្កែផ្ទះហ្នឹងមែនប៉ុន្តែកូនឆ្កែនេះវាដឹងជាតិណោះវាចេះធ្វើបុណ្យវាចេះនាំផ្លូវលោកវាចេះអីដល់ទីបំផុតស្លាប់ពីឆ្កែទៅបានទៅកើតក្នុងឋានសួគ៌វិញអញ្ចឹងមិនថាអារម្មណ៍ជាប់ជំពាក់វាទាញអញ្ចឹងហាហើយមានសេដ្ឋីមួយទៀតណោះឈ្មោះអីទេដល់គាត់ឃើញលោកបិណ្ឌគាត់តែងតែជេរលោករហូតជេរលោកជេរព្រះជេរលោកជេរព្រះមិនហាមកូនមិនឲ្យធ្វើបុណ្យមិនឲ្យធ្វើទានដល់ទៅពេលគាត់ស្លាប់ទៅគាត់កើតជាកូនឆ្កែនៅក្រោមផ្ទះនឹងដែរដល់ទៅកើតជាឆ្កែទៅគាត់នៅតែមានគំនិតថាគាត់ជាម្ចាស់ផ្ទះគាត់ជាម្ចាស់ទ្រព្យសម្បត្តិហើយដល់ទៅឃើញលោកមកបិណ្ឌឆ្កែនឹងមកព្រុសរហូតឆ្កែនឹងឃើញព្រះក៏ព្រុសដែរហើយញោមចំណាំមើលបើឆ្កែផ្ទះណាដាក់បាតលោកឆ្កែអត់ព្រុសលោកទេណាញោមវាដឹងថាម្ចាស់វាគោរពអីដល់ម្ចាស់វាមិនគោរពឆ្កែនឹងវាក៏មិនគោរពលោកដែរដល់ពេលព្រះអង្គមកបិណ្ឌបាតឆ្កែនឹងវាព្រុសព្រះជេរព្រះព្រះអង្គក៏និយាយដាក់ឆ្កែនឹងថាណែលោកសេដ្ឋីពីជាតិមុនជេរតថាគតខ្លាំងនឹងហើយឥឡូវបានកើតជាឆ្កែហ្នឹងហើយបើឥឡូវជេរតថាគតបន្តទៀតហើយមានតែជាតិក្រោយទៀតទៅអវិជ័យហើយអត់បានមកមនុស្សទេឆ្កែហ្នឹងវាស្ដាប់ពាក្យព្រះយល់ដឹងខ្លួនក្លប់លកជាមើលអញឆ្កែមែនអញតម្លាក់កតុយរត់ពួនអៀននឹងព្រះអង្គយល់មើលឃើញទេចឹងបានថាដំណើរនៃជីវិតមនុស្សស្លាប់ទៅត្រូវការកើតវិញជារឿងធម្មតាអញ្ចឹងចឹងបានអនន្តសេដ្ឋីពីសម័យព្រះញោមព្រះអង្គផ្សាយសាសនាដំបូងនៅរាជក្រឹសឯងដល់ព្រះអង្គមកផ្សាយនៅសាវត្ថីមនុស្សជឿលឿនណាស់តាមពិតមនុស្សនៅសាវត្ថីគេកាន់សាសនាព្រាហ្មណ៍ពេញប្រទេសទាំងអស់ស្រាប់តែព្រះអង្គមកផ្សាយមនុស្សបែបពីព្រាហ្មណ៍មនុស្សបែបពីលទ្ធិគ្រូ6មកជឿព្រះអង្គព្រឹបមកពីមានភស្តុតាងមួយមានភស្តុតាងច្រើនក្នុងបណ្ដាលភស្តុតាងច្រើននោះមានភស្តុតាងមួយច្បាស់ជាងគេពេលនោះឯងអនន្តសេដ្ឋីបានខាត់កូនថាណែអញលឺគេថាធ្វើបុណ្យធ្វើទានបានបុណ្យអីកុំជឿគេភូតគេកុហកទេវាគ្មានបានបុណ្យបានប្រយោជន៍អីទេកុំឲ្យទានកុំចេះធ្វើបុណ្យឯនាំតែអស់អញគ្មានជឿទេគ្មានឋាននរកគ្មានឋានប្រែតគ្មានកំណើតថ្មីអីទេដល់តែគាត់មិនជឿបុណ្យហើយគាត់មិនធ្វើហើយគាត់មិនកាន់សិលហើយដូច្នេះគាត់មិនសមទ្រព្យទុកហើយគាត់ថាបើសិនជាស្លាប់ទៅកើតមកវិញមែនអញមកកាយទ្រព្យអញធ្វើជាអ្នកមានទៀតបើអញ្ចឹងអញកប់ទ្រព្យអញទុកគាត់ក៏កប់ទ្រព្យទុកកប់ទ្រព្យទុក5កន្លែងដល់ទៅពេលគាត់ឈឺចិត្តស្លាប់អត់មានទ្រព្យណាមកជួយបានអត់មានកូនណាមកជួយបានកូនទាំងអស់ត្រូវបានគាត់បង្រៀនមិនឲ្យចេះធ្វើទានគាត់ស្លាប់ទៅទៅទេញោមហើយអត់មានសិលអត់មានទានស្រាប់តែមកកើតជាមនុស្សដែរប៉ុន្តែកើតក្នុងតកូលចន្ទដៀលពាក្យថាតកូលចន្ទដៀលបើក្នុងពួកអាមេរិកកាំងពួកបារាំងគេហៅថាពួកហូមលេសពួកហ្នឹងអត់មានផ្ទះដើរដេកតាមចាមថ្នល់បើខ្មែរយើងហៅថាពួកសំទៀននិងរើសអេតចាយនៅពីមុខទៅសំទៅពីក្រោយទៅមានបុណ្យមានទានដើររើសទៅស្ងាត់លួចអីខ្លះចឹងទៅហើយយប់តាណាដេកតំណឹងទៅពួកនេះឯងរស់តែមកែទេញោមហើយដូច្នេះគាត់នឹងស្លាប់ពីសេដ្ឋីមកកើតក្នុងផ្ទៃអ្នកតកូលចន្ទដៀលនឹងដែលមានគ្នា1000គ្រួសារហើយដល់ទៅពេលកើតមកគ្រាន់តែចូលក្នុងផ្ទៃវាអតិពលចង្រៃគេរកសុំអីលែងបានចាស់គាត់ថានៅក្រុមយើងមិនដែលសួយដល់ថ្នាក់ហ្នឹងឯងប្រកាសជាមានមនុស្សកាកណីស្វែងរកបែងចែកខាងនេះ500ខាងនោះ500អ្នកដែលគេដកផុតទៅចេះតែរកស៊ីបានគេបែងទៀតគេថាប្រកាសជាមានមនុស្សកាកណីរកចុះរកឡើងឃើញស្រីមួយមានផ្ទៃពោះគេចោតគេថាមកពីនាងនឹងស្រីកាកណីទុកនៅក្នុងក្រុមយើងរកស៊ីអត់បានទេសួយដេញចេញគេបដិញចេញដល់នាងនឹងរសាកគ្រប់ខែប្រសូតអនន្តសេដ្ឋីមកហើយញោមមកភ្នែកតិចមុខមាត់រៀបខុសកន្លែងទាំងអស់មនុស្សយើងណាបើសិនជាកើតមកហើយអ្នកខ្លះទោះបីមុខមាត់មិនដូចគ្នាប៉ុន្តែរៀបប្លង់ត្រូវគ្នាអាប្លង់ភ្នែកចំកន្លែងភ្នែកប្លង់តិចចំតិចច្រមុះចំច្រមុះមាត់ចំមាត់អនន្តសេដ្ឋីប្លង់រៀបវាចឲ្យទាំងអស់ភ្នែកកាត់ទៅនោះច្រមុះវាចមកខាងនេះមាត់វាចទៅខាងនោះជើងមកខាងវែងមកខាងខ្លីដីគេស្មើដើរអាលាក់រហូតប៉ុន្តែម៉ែនៅតែស្រឡាញ់កូនទោះបីកូនខ្វាក់ខ្វិនខ្វងនៅតែស្រឡាញ់នៅតែចិញ្ចឹមកូនរហូតកូនចេះកាន់អំបែងដើរសុំទានគេម៉ែនឹងសុំគេលែងបានម៉ែធ្លាក់ខ្លួនឈឺដើរលែងរួចចិត្តដាច់ខ្យល់ដាក់អំបែងមួយដុំលើដៃកូនថាកូន ម៉ែមិនអាចនៅជាមួយកូនបានទៀតទេកូនឯងទៅចុះក្រែងរស់ឲ្យម៉ែស្លាប់តែឯងចុះកូនឯងទៅសុំគេទៅរស់ខ្លួនឯងទៅកូនដាក់អំបែងម្ដុំលើដៃកូនកូននឹងក៏ដើរទៅយប់ត្រង់ណាដេកត្រង់នឹងយប់ត្រង់ណាដេកត្រង់នឹងដល់តែពេលឃ្លានខ្លាំងណាស់ថ្ងៃខ្លះបានបាយម្ដុំថ្ងៃខ្លះអត់ហើយក្មេងសោះញោមអត់មានខោអាវទៀតស្រាប់តែឃើញគេលាងចានជះចោលមានគ្រាប់បាយមួយគ្រាប់មួយគ្រាប់នៅក្នុងជ្រាំចុះទៅរើសបាយនឹងហូបដល់ទៅរើសហូបទៅគិតមើលដូចក្អែកជជុះជាងរើសក្នុងជ្រាំហូបកាយធុងសម្រាមយកមកហូបហើយយើងអាណិតគាត់តិចមើលអត់មានបាយហូបកាយធុងសម្រាមអត់មានខោអាវទៀតអត់មានខោអាវហើយអត់មានកន្ទេលខ្នើយភួយមុងទៀតអត់កន្ទេលខ្នើយភួយមុងហើយអត់មានផ្ទះទៀតហើយអត់មានដីទៀតហើយចុះមកពីណាគេកំសត់ម្លេះថាសេដ្ឋីស្មោះពីជាតិមុនសេដ្ឋីស្មោះប៉ុន្តែពីព្រោះតែអត់មានសទ្ធាអត់មានជំនឿម្លោះហើយសេដ្ឋីហ្នឹងអត់មានជំនឿឥឡូវកើតមកលែងសេដ្ឋីហើយទៅជាអ្នកសុំទានគេគាត់ដើរដើរទៅដល់អាផ្ទះគាត់ជាតិមុនគាត់នៅចាំជាតិញោមចាំមកលឺលឺដើរចូលភ្លុចតាមខ្លោងទ្វារនិយាយពីក្មេងក្នុងផ្ទះនោះស្រែកយំឲ្យអាញ៉ៃគេខ្លាចមនុស្សមុខអាក្រក់ភ្នែកមុខមាត់វាចនោះដូច្នេះគេខ្លាចដូចកូនបីសាចអញ្ចឹងហើយកូនរបស់លោកសេដ្ឋីហ្នឹងឈ្មោះមូលសេរីគេមានប្រពន្ធគេឡើងធ្វើសេដ្ឋីបន្តទៀតគេមានកូនតូចតូចអាកូនតូចតូចហ្នឹងវានាំគ្នាខ្លាចមនុស្សសុំទានហ្នឹងយំឪពុកស្ទុះចេញមកមើលកូនវាយំថៃហ៎អីអ្នកសុំទានមុខអាក្រក់ហេអញមិនឲ្យទានទេឪពុកអញផ្ដាំហើយថាឲ្យទានហ្នឹងគេខ្ជិលរស់ស៊ីគេចេះតែភូតទេអញមិនឲ្យទេអីណាអ្នកបំរើអ្នកបំរើគេផ្គប់ជាវាយនាយគេចេញមកម៉ាំងម៉ាំងម៉ាំងជង្គង់កែងជង្គង់កែងព្រោះដង្ហើមចង្រិតបាត់ហើយគ្នាតូចប៉ុណ្ណឹងជង្គង់កែងមានទៅនៅអីញោមដង្ហើមចង្រិតទៅហើយចាប់ជើងអូពីក្នុងផ្ទះទៅដល់មុខផ្ទះក៏វែងព្រោះទៅសំណាងល្អធ្លាក់ចំកំណោសម្រាមបើចំដុំថ្មខ្ទេចបាត់បាទដល់ចំលើកំណោសម្រាមនៅដង្ហើមចង្រិតនៅនងពពុទ្ធយើងបិណ្ឌបាតមកដល់កន្លែងហ្នឹងមកដល់សួរព្រះអានន្ទអានន្ទបិណ្ឌមកតាមក្រោយព្រះអង្គអានន្ទមានឃើញកុមារនោះទេអានន្ទថាឃើញព្រះអង្គឃើញអានន្ទទៅហៅមូលសេរីមកអានន្ទក៏ចូលទៅហៅមូលសេរីថាព្រះដ៏មានពភាកចង់ជួបឯណោះឮតែលោកសង្ឃណាឮតែព្រះហេមិនចង់ជួបទេមិនចូលចិត្តមិនគោរពទេប៉ុន្តែដល់ព្រះមកដល់ផ្ទះហើយហៅគឺចេញមកមិនដែលចេះគោរពលោកផងមកដល់ទៅវាគ្មានទៅគោរពទៅសាពះអីទេព្រះអង្គថាមូលសេរីណែស្គាល់កុមារនេះទេអត់ទេមិនស្គាល់ទេមូលសេរីកុមារនេះគឺអនន្តសេដ្ឋីឪពុកណែឯងណាមែនទេមែនទេខ្ញុំទេឪខ្ញុំទៅកើតឋានព្រំហ៎ឪខ្ញុំទៅកើតឋានលើឪខ្ញុំជឿសាសនាព្រះព្រះមកទទួលឪខ្ញុំទៅឲ្យមិនមែនមកកើតថោកទៀតចឹងទេឪខ្ញុំជឿសាសនាព្រំព្រំមកយកឪខ្ញុំទៅឋានលើឲ្យមិនមែនមកកើតថោកទៀតចឹងទេអូបកែកឲ្យញ៉ាញហ្មងព្រះអង្គទៅតិចទៅទៀតណាមូលសេរីកុមារនេះគឺអនន្តសេដ្ឋីឪពុកណែឯងហើយអនន្តសេដ្ឋីនេះណាកប់កំណប់ទុក5កន្លែងណែឯងប្រហែលជាមិនដឹងទេហ្នឹងឯនោះលឺអាពាក្យថាកំណប់នៅស្ងៀមសិនកុំអាលបកែកព្រះអង្គថាបើសិនជាណែឯងចង់ដឹងយកកុមារនេះទៅបញ្ចុកបាយឲ្យឆ្អែតងូតទឹកឲ្យស្អាតទៅនឹងដឹងហើយពេលចង់ដឹងមែនលើកក្មេងនឹងពីកំណោសម្រាប់ទៅជ្រលក់ទឹកលាងដោះឲ្យស្អាតភ្លឹងលើកឡើងពីទឹកមកវិញយកមកអង្គុយបញ្ចុកបាយបញ្ចុកតតែក្មេងនឹងហូបឆ្អែតទៅអង្គុយទៅមានកម្លាំងឡើងមកវិញញោមគេវាយមិញប៊ីទាំងទៅឥឡូវមានកម្លាំងមកវិញមកសន្ធុងើបចេញពីកន្លែងនឹងទៅដើរតាមលបងដើរដើរច្អល់ច្អល់កន្លែងនឹងគេយកជាប់ជីកមកជីកឃើញមកពីងទៅកន្លែងមួយទៀតណាទៅដល់គេច្អល់កន្លែងនេះមួយទៀតគេយកជាប់ជីកទៅជីកបាន1គីឡូទៀតទៅកន្លែងមួយនោះទៀតយកជុកជីកមកជីកបាន1គីឡូទៀតគិតទៅគាត់ដើរចង្អុលកំណប់គាត់កប់ពីជាតិមុនបានទាំង5កន្លែងគាស់កំណប់មកបើកមើលសុទ្ធតែមាសសុទ្ធតែពេជ្ររបស់គាត់ពីជាតិមុនញោមមកនិយាយពីមនុស្សផ្អើលមករហ្មងក្នុងក្រុងសាវត្ថីពេលនោះដែលគេមិនទាន់ជឿសាសនាព្រះសុបមែនតើណានៅតែសង្ស័យជាតិមុនជាតិក្រោយជាតិមុនជាតិមុខមានឯមិនមានឯហ្នឹងឥឡូវគេផ្អើលគេថាណែវើយលោកសេដ្ឋីកើតវិញមនុស្សយើងស្លាប់ទៅពិតជាកើតវិញមែនណាហេអញជឿទេហេលោកសេដ្ឋីកើតវិញហើយហីមិនដឹងថាលោកសេដ្ឋីអីមាសគាត់5កន្លែងដើរចង្អុលគ្មានខុសមួយម៉ាត់បើចឹងទៅមើលនាំគ្នាមកច្រើនឡើងច្រើនឡើងអូមនុស្សយើងពិតជាកើតវិញមែនណោះមើលលោកសេដ្ឋីកើតមកដឹងកន្លែងកប់មាសញោមមកមនុស្សមកឡើងរាប់ពាន់នាក់ ដល់ទៅមកដល់ជុំគ្នាបានព្រះអង្គសម្ដែងធម៌បតតាមមត្ថិតនមត្ថិឥតិពីលោកវិហញ្ញតិអត្តាហិអត្តណោណដ្ឋិកតោបតតាកតោធនន្តិជនពីលហួងហែងកតុកន្ទិញទ្របអញមានកូនអញមានរបស់អញមានប៉ុន្តែដល់ទីបំផុតខ្លួនយើងមួយថែអាសាមិនគង់ផងណាញោមជាមើលតែយើងចូលមកឈូសបានដៃអាចារ្យភ្លុកយកទៅឲ្យអារបស់យើងលាក់លៀមនៅសៀតកលៀតស្បោងលើចង្រុកឯណាគ្មានយកទៅរួចទេអារបស់ជាប់ខ្លួនយកទៅមិនបានផងតម្រាំរបស់ក្រៅខ្លួនដូច្នេះជីវិតចុងក្រោយមានតែអំពើល្អនិងបុណ្យកុសលគ្មានអ្វីយកទៅជាមួយទេនេះបណ្ដាំរបស់ Steve Jobs អ្នកមេផលិត iPhone ប្រាប់ហើយគាត់ជាអ្នកជំនួញជួញចំណេញគាត់បានជោគជ័យលើ business មានប្រាក់រាប់រយរាប់ពាន់ម៉ឺនលានដុល្លារប៉ុន្តែទីបំផុតគាត់មិនអាចខាត់ខាំងខ្លួនគាត់បានទេគាត់ត្រូវតែស្លាប់ទៅវិញទៅទេចោលទ្រព្យសម្បត្តិទាំងអស់ម្លោះហើយបានគាត់ផ្ដាំអ្នកនៅខាងក្រោយឲ្យគិតគូរពីប្រពន្ធគិតគូរពីកូនគិតគូរពីជីវិតធ្វើបុណ្យធ្វើទានជាអនុស្សាវរីយ៍ខ្លះផងមិនធ្វើអីសោះក៏គង់តែស្លាប់ទៅវិញទៅទេដែរញោមមើលកដែរនឹង Steve Jobs ផ្ដាំញោមញាតពុទ្ធបរិស័ទទាំងឡាយដល់ទៅពេលចឹងទៅព្រះអង្គសម្ដែងធម៌គេស្ដាប់ទៅគេយល់ចូលចិត្តគេព្រោះគេអ្នកខ្លះនឹងសម្រេចសោតតាសកតិអនាគាអ្នកខ្លះថ្វាយខ្លួនជាឧបាសកឧបាសិកាឲ្យព្រាតអនន្តសែថីពីអ្នកឪពុកកូនអង្គុយធ្វើតែមុខលេងឡង់លេងឡង់អាលោកទេហ៎អត់ទេអីទេទៅគ្មានព្រោះផងគ្មានព្រោះផងស្ដាប់អត់យល់ផងគ្មានព្រោះផងអកើតតនព្រះដល់ពីជាតិអនន្តសេដ្ឋីអត់ព្រោះអត់យល់អីបន្តិចមកពីអីមកពីលោកទេសមិនដែលចេះស្ដាប់ចង់ព្រះអង្គណាសំដែងធម៌ក៏មិនដែលចេះស្ដាប់ភិក្ខុសង្ឃអង្គណាសំដែងធម៌ក៏មិនដែលស្ដាប់ម្លោះហើយកើតតនព្រះពីជាតិក៏មិនអាចចេះស្ដាប់ធម៌យល់ដែរចឹងបានលើកឡើងប្រាប់ញោមញាតថានឹងឯនេះស្លាប់ទៅត្រូវកើតវិញអញ្ចឹងវាអត់ទៀងអញ្ចឹងអញ្ចឹងបានវាមានរឿងអារម្មណ៍ជាប់ជំពាក់ញោមអារម្មណ៍ជាប់ជំពាក់មួយទៀតអ្នកខ្លះរៀបស្លាប់ទៅយើងធ្វើបុណ្យធ្វើទានប្រមាណក៏ដោយប៉ុន្តែបើយើងស្លាប់ទៅមានបុណ្យនឹកឃើញអំពើបុណ្យយើងទៅកើតកន្លែងបុណ្យមុនបើរៀបស្លាប់ទៅនឹកឃើញបាបអានឹងយើងទៅកន្លែងបាបមុនអញ្ចឹងបានគេពេលចិត្តស្លាប់នឹងគេដាក់ស្លាត្រួយគេដាក់បបត់គេនាំគ្នាសោតធម៌ឲ្យធម៌ពុទ្ធោអីហ្នឹងណាញោមមកពីវាមានរឿងញោមប្រុសរបស់ភិក្ខុសង្ឃអង្គមួយនឹងបាញ់សัตว์55ឆ្នាំហើយហើយលោកចេះតែបញ្យល់ញោមថាញោមអើយរកធររកអារកសិលគេហើយញោមនឹងថាឯលោកកុំចេះស្រាញ់គេហើយលោកដោយលោកទៅកុំចេះស្រាញ់គេដូច្នេះខាត់អីក៏មិនបានទាញមកវត្តអីមិនបានស្រាប់តែដល់គាត់ឈឺធ្ងន់អាសត្វដែលគាត់ធ្លាប់ធ្វើបាបប្រមាណវាមកស្រែកឲ្យគាត់ឃើញឮនឹងតិចឃើញនឹងភ្នែកគាត់ភ័យគាត់ឲ្យលោកជួយដល់តែពេលគាត់រត់មករកលោកស្រែកឲ្យលោកជួយលោកមិនដឹងជួយអាម៉េចបើគាត់ចាស់ហើយក៏យកមកពំពោះញោមពំពោះជាសាមណេររួចស្រេចហើយទៅគាត់នោះក៏គាត់ឈឺធ្ងន់មែនតែនឲ្យសូត្រធម៌ក៏មិនចេះសូត្រអង្គុយក៏អង្គុយមិនកើតអញ្ចឹងឲ្យដេកហើយដល់ឲ្យសូត្រធម៌មិនចេះសូត្រលោកសូត្រឲ្យសូត្រតាមឲ្យសាមណេរដើររកទៀនធូបស្លាទៀនធូបផ្កាភ្ញីមកដើម្បីឲ្យគាត់បូជាចលាមនីចេតីគាត់កាន់អារបស់ហ្នឹងទៀនធូបផ្កាភ្ញីអញ្ចឹងទៅឲ្យកាន់អង្គុយមិនកើតកាន់ដេកអញ្ចឹងវាអោបទៅលើដើមទ្រូងអញ្ចឹងដល់អោបទៅលើដើមទ្រូងទៅហើយឲ្យសូត្រធម៌សូត្រមិនកើតលោកក៏សូត្រឲ្យថាតាមចិត្តថាទៅសូមគោរពថ្វាយអង្គមពពុទ្ធថ្វាយអង្គមពធប្រសង្ឃបូជាចលាមនីចេតីសាមណេរនៅឈរមើលឲ្យលហងជុំវិញនឹងស្រាប់តែគាត់ស្រែកឲ្យលោកជាហើយជាជាជាដេគុណជាដេគុណជាអាមិនបានជាថាមានទុក្រាមមកច្រើនណាស់ស្រាប់តែគាត់ដាច់ខ្យល់ពេលនឹងទៅភិក្ខុជាកូននឹងអញឹមកើតជាសំណួរគេសួរថាហេតុអីបានជាគាត់ឲ្យលោកជាហេតុអីបានជាភិក្ខុសង្ឃនឹងអញឹមពេលឪពុកស្លាប់បានលោកបញ្យលប្រាប់ថាអារម្មណ៍របស់គាត់ពេលរៀបស្លាប់ទៅអំពើបុណ្យគឺគាត់ឃើញទេវតាមកហែនាំគាត់យកទៅបូជាចលាមនីចេតីចឹងហើយគាត់ឃើញទេវតាមកច្រើនទៅគាត់ខ្លាចប៉ះគាត់ខ្លាចប៉ះជាមួយនឹងទេវតាហ្នឹងណាញោមខ្លាចប៉ះលោកម្លោះហើយទៅក៏គាត់ឲ្យលោកនឹងឯងជៀសទៅហើយបានជាភិក្ខុសង្ឃអញឹមដោយយល់ឃើញថាឪពុករៀបស្លាប់ទៅនឹងឯងបានទាញអារម្មណ៍ទៅកើតឋានសួគ៌អញ្ចឹងបានជាមានទំនៀមមនុស្សយើងពេលចិត្តស្លាប់ទៅដាក់ស្លាត្រួយហ្នឹងណាញោមឬក៏ស្លាប់ហើយដាក់ស្លាត្រួយហ្នឹងណាហើយញោមប្រយ័ត្នតែអត់ដឹងផង គេសួរថាហេតុអីបានពេលស្លាប់ទៅគេដាក់ស្លាត្រួយលើដើមទ្រូងនឹងមានប្រវត្តិមកពីចឹងគេទាញអារម្មណ៍ហើយអាត្មាគ្រាន់តែជម្រាបប្រាប់ញោមញាតិថាដោយសារអារម្មណ៍មនុស្សខ្លះរៀបស្លាប់ទៅអាឡោះអាល័យបងអាឡោះអាល័យប្អូនអាឡោះអាល័យដីធ្លីស្រែចម្ការកូនចៅមិនទាន់ដាច់ស្រេចមនុស្សនឹងអត់ទាន់ទៅកើតឯណាទេកើតជាសម្ភវេសីស័កកំណើតបដោះអាសន្ននៅក្បែរនឹងកំណើតសម្ភវេសីស័កនេះមានអាយុតែ7ថ្ងៃទេនឹងតទៅមុខទៀតហើយកំណើតនោះហើយដែលយើងតែងតែហៅថាអូព្រលឹងម៉ែព្រលឹងឪមកប្រាប់យើងថាអញឃើញអ្នកគេធ្វើបន់សពអញចេះមួយឲ្យយើងថាព្រលឹងម៉ែព្រលឹងឪតាមពិតមិនមែនព្រលឹងម៉ែព្រលឹងឪទេនោះហើយគឺជាសម្ភវេសីស័កកំណើតដែលស្លាប់ទៅអារម្មណ៍គាត់ជាប់ជំពាក់ជាមួយបងប្អូនជាមួយផ្ទះសម្បែងជាមួយអីហ្នឹងគាត់អត់ទាន់ទៅណាទេគាត់កើតបដោះអាសន្ននៅក្បែរហ្នឹងចំនួន7ថ្ងៃដល់ថ្ងៃទី7បានគេតដំណើរទៅមុខទៀតហេតុហ្នឹងហើយបានជាយើងធ្វើបុណ្យឲ្យទាន់អាថ្ងៃទី7ហ្នឹងគេហៅថាបុណ្យ7ថ្ងៃណាញោមបែកការមកពីទេសភិក្ខុបានជាពោមួយអត់ហ៊ានប្រើទេខ្លាចកាចាស់ចេះតែហួងហែងទុកស្រាប់តែលោកឈឺធ្ងន់ទៅអារម្មណ៍ជាប់ជាមួយជាពោស្លាប់ទៅកើតជាខ្មោចនៅនឹងជាពោភិក្ខុសង្ឃយកជាពោមកចែកគ្នាចែកនឹងវាស្រែកថាចោចោទៅដើមជាពោខ្ញុំហើយភិក្ខុសង្ឃស្ដាប់អត់បានបានប្រពុតខាត់ថាមនាលភិក្ខុទាំងឡាយកុំអាលចែកគ្នាទុកឲ្យស្ងៀមសិនព្រះអង្គបញ្ញត្តិច្បាប់ថារបស់ភិក្ខុសង្ឃចង់ឲ្យទៅណានាឲ្យការនៅរស់ឲ្យហើយតែសគត់ទៅខ្លាចជារបស់សង្ឃហើយរបស់គរុភ័ណ្ឌទុកសម្រាប់វត្តលហុភ័ណ្ឌសង្ឃត្រូវចែកគ្នាក៏ប៉ុន្តែមុននឹងចែកគ្នាត្រូវទុកឲ្យកន្លងហួស7ថ្ងៃសិនបានជាពីដើមទៅលោកសគត់បន្ទប់លោកគេឲ្យបិទទ្វារ7ថ្ងៃសិនញោមអត់ទាន់ឲ្យចាត់ចែងអីទេហេតុអីបានជាប្រពុតឲ្យបិទទុក7ថ្ងៃមកពីព្រះអង្គដឹងថាជួនកាលអារម្មណ៍ជាប់ជាពាក់របស់អ្នកស្លាប់នោះអត់ទាន់ទៅណាកើតបដោះអាសន្ននៅក្បែរនឹងដល់ថ្ងៃទី7បានតដំណើរទៅមុខទៀតហេតុនឹងហើយយើងសិក្សាឃើញតំណឹងបាននាំគ្នាធ្វើបុណ្យឲ្យទាន់អាថ្ងៃទី7ហ្នឹងណាញោមឲ្យឈ្មោះថាបុណ្យ7ថ្ងៃនេះចម្លើយដែលអាត្មាសួរថាហេតុអីបានធ្វើបុណ្យ7ថ្ងៃហ្នឹងគឺអញ្ចឹងមានរឿងប្តីប្រពន្ធ2នាក់មានកូន4ដណ្ដប់នាក់យាយតា2នាក់ហ្នឹងដល់តែគាត់ស្លាប់ទៅអារម្មណ៍ជាប់ជាពាក់ជាមួយកូនគាត់ស្លាប់ទៅគាត់អត់ទៅកើតឯណាកើតជាប្រែតនៅក្នុងភូមិក្បែរកូនហ្នឹងហើយកូនយំមកយំសំណោះប៉ុន្តែដល់យំយំបបួលបងប្អូនបានយើងឈប់យំតោះនាំគ្នាធ្វើបុណ្យឲ្យម៉ែឪយើងធ្វើបុណ្យហើយស្រេចទៅមិនដឹងថាបានដល់ម៉ែដល់ឪឬអត់ផងក៏នាំបងប្អូនទៅថ្វាយអង្គមសួរព្រះបពិតព្រះអង្គដោយចម្រើនម្ដាយឪពុកខ្ញុំស្លាប់ទៅទៅកើតឯណាព្រះអង្គហើយបុណ្យដែលខ្ញុំធ្វើទៅកាលពីថ្ងៃទី7ហ្នឹងគាត់ទទួលបានឬអត់ព្រះអង្គបានព្រះអង្គសម្ដែងប្រាប់ថាអ្នកទាំងឡាយម្ដាយឪពុករបស់អ្នកទាំងឡាយស្លាប់ទៅអារម្មណ៍ជាប់ជំពាក់ជាមួយកូនគាត់អត់តន់ទៅកើតឯណាទេគាត់កើតជាប្រែតនៅក្បែរនឹងអស់7ថ្ងៃកើតបដោះអាសន្នឥឡូវនេះគាត់ទៅកើតក្នុងឋានសួគ៌សោយសម្បត្តិទឹកហើយដោយសារបុណ្យដែលកូនធ្វើកាលពីថ្ងៃទី7ហ្នឹងអញ្ចឹងពិសេសណាស់ដើម្បីជាភ័ស្តុតាងព្រះអង្គប្រើមោគលានឲ្យទៅមើលមោគលានបាត់ពីនេះទៅដល់ស្រុកទេវតាឈរនឹងមុខវិមានទេវតាហ្នឹងទេវតាក៏ចេញមកសួរថាលោកម្ចាស់និមន្តពីណាមកមោគលានថាមកពីស្រុកមនុស្សបានទេវតាប្រាប់ថាលោកម្ចាស់ទៅប្រាប់កូនខ្ញុំកណាផងថាខ្ញុំកណាស្លាប់មកហ្នឹងកើតជាប្រែតអស់7ថ្ងៃអត់ចំណីអាហារឥឡូវបានសម្បត្តិទឹកជាទេវតាជាទេវបុត្រទាំងនេះដោយសារបុណ្យដែលកូនធ្វើមកកាលពីថ្ងៃទី7ហ្នឹងឥឡូវទៅប្រាប់កូនផងថាម៉ែបានទទួលហើយឪបានទទួលហើយសូមឲ្យកូនរស់ស៊ីមានបានសុខសប្បាយហើយសូមឲ្យកូនខំធ្វើអំពើល្អមកកលៀននាំតំណែងនេះចុះមកដល់ប្រាប់កូនចៅនៅកំពុងតែអង្គុយចាំស្ដាប់តំណែងនឹងមុខព្រះហ្នឹងញោមកូនចៅឮតែអញ្ចឹងត្រេកអរណាស់ហើយក៏នាំគ្នាធ្វើបុណ្យតតាំងតែពីពេលមានរឿងនឹងរហូតមកទល់សពថ្ងៃទល់ថ្ងៃហ្នឹងអញ្ចឹងទៅឲ្យតែមានអ្នកស្លាប់ក៏យើងធ្វើតាមរហូតទល់បច្ចុប្បន្នហ្នឹងអញ្ចឹងទៅណាញោមណាដូច្នេះកូនចៅដែលបានធ្វើហើយទេវតាក៏ថែអាសាកូនហ្នឹងមេដាបិតាដែលបានទទួលហើយក៏ជួយជូនពរជូនជ័យដល់កូនហ្នឹងកូនក្រុមគ្រួសារហ្នឹងក្លាយទៅជាកូនល្អមានសុភមង្គលមានសេចក្តីសុខតរៀងទៅដូច្នេះកូនចៅអនុវត្តទៅតាមកម្មវិធីនេះហើយសូមឲ្យឧបាសកព្រេងកំយឿននៅទីណាទទួលអត្ថមនុញ្ញផលអំពីកូនចៅសោយសម្បត្តិទឹកតាមប្រាថ្នាចោះរួមមួយអន្លើដោយបពការីជនមេដាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលបាក់បែកចែកឋានទៅសូមឲ្យទទួលអត្ថមនុញ្ញផលកុសលផលបុណ្យនេះដែរទាំងញាតិរបស់ម្ចាស់បុណ្យទាំងញាតិរបស់ភ្ញៀវកិត្តិយសក៏សូមឲ្យទទួលកុសលផលបុណ្យនេះដែរសូមកូនចៅនិងបងប្អូនអ្នកមកជួយខ្វល់ ល់ខ្វាយចាត់ចែងទាំងអាចារ្យទាំងយាយទាំងតាទាំងវិយាវចៈទាំងសន្តិសុខទាំងអ្នកថតទាំងអ្នកបើកមីក្រូអូប៉េរ៉ាទ័រអ្នកតបតែងរោងអ្នកជួយខ្វល់ខ្វាយដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់ក្នុងកម្មវិធីបុណ្យអ្នកចូលចាប់មគ្គផលទៅវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីសូមឲ្យជួបតែសេចក្តីសុខចម្រុងចម្រើនតរៀងទៅកុំឲ្យមានជំងឺឈឺអាពាហ៍បៀតបៀនប្រាថ្នាអ្វីណាមួយឲ្យសម្រេចដោយសេចក្តីប្រាថ្នារស់នៅឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនតទៀតណាញោមណាការសម្ដែងប៉ុណ្ណេះសន្មតថាចប់អេវ៉ាំងទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺពេលគាត់ឈឺទី4កូនណាធ្វើបុណ្យជូនគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់អធិធាតុអធិគុណឬសពរបស់គាត់ដោយប្រពៃថ្លៃថ្លាតាមប្រពៃណីទី6កូនណានៅតែនឹកឃើញឪពុកម្ដាយដែលស្លាប់ទៅចេះតែធ្វើបុណ្យជារឿយរឿយឧទ្ទិសជូនទៅ6យ៉ាងនេះហើយគេហៅថាកូនល្អកូនមិនជាយត់ព្រះពុទ្ធលោកកើតជាពពោធិសត្វទៅរកចំនួនជួញប្រែញោមមកជាតិណាក៏ដោយគេលិចទុកលិចសពៅស្លាប់ឡើងព្រោងព្រាតព្រះអង្គមិនងាយស្លាប់ចេះតែរស់ត្រឡប់មកដល់ផ្ទះមកពីទេវតានៅគ្រប់កន្លែងតាមថែរក្សាសូម្បីតែព្រះអង្គគេបាញ់ត្រូវហើយក៏នៅតែរស់ទៀតដោយសារទេវតាតាមថែអាសាមកពីព្រះអង្គគិតក្នុងចិត្តរួចស្រេចថាអាត្មាអញទៅរកទទួលទាននេះដើម្បីយកលុយមកចិញ្ចឹមម៉ែចិញ្ចឹមឪចឹងហើយបានអាយុថ្លៃអាត្មាជួបជនជាតិខ្មែរយើងពីរនាក់មកពីបរទេសពីប៉ុនខុសគ្នាប៉ុន្តែស្តៀងគ្នាមកដឹកអាត្មាទាំងថ្ងៃយកទៅផ្ទះដឹកយកទៅធ្វើអីអាត្មាសួរគេមិនតន់ប្រាប់ទេចាំទៅដល់ផ្ទះបានគេប្រាប់ទៅដល់គេថាដេកគុណហើយដេកគុណខ្ញុំកណាលាម៉ែថ្វាយអង្គមម៉ែទៅរកស៊ីជំនួញស្រុកគេសន្យាថាឲ្យតកូនបានលុយកូនមកធ្វើបុណ្យមកចិញ្ចឹមម៉ែជូនម៉ែហើយស្រាប់តែមកក្រុមគាត់នឹងឆ្លោះគ្នាត្រូវគេដេញកាប់ងាប់អស់នៅតែគាត់មួយនឹងគាត់នឹកដល់គុណទឹកដោះម្ដាយថ្លៃអាអ្នកដេញកាប់គាត់នឹងទៅជាមើលអត់ឃើញទៅកាប់តែអ្នកផ្សេងគាត់រត់កាត់ពីមុខគេពីមុខឯងមកគេមើលមិនឃើញចេះតែពីរត់រត់តលមកដល់ស្រុកខ្មែរបានជឿច្បាស់ថាអូគុណទឹកដោះម្ដាយថ្លៃប៉កែមែនប៉កែណាអហោដូចជាយន់ការពារមែនអញ្ចឹងបានជាជំរកណាញោមជំរកម៉ែនឹងប៉កែបើកូននៅតែជ្រកជាមួយម៉ែព្រាយកលាភ្លើងក៏អត់ហ៊ានដែរសំបីតែយើងមានផ្ទៃពោះដើរកាត់ព្រៃទៅអាពោះវែកពោះពឹសពោះស្នានសោងពោះកត្រោងភ្លើងវែកកវៃវែកកមួនវែកតបោកឃើញយើងវាបាក់អទេសទៅលែងរួចបាក់អទេសគេថាអូអ្នកខ្លះថាចាញ់រាសីកូនខ្ចីក្នុងពោះតាមពិតមិនមែនទេមកពីអតិពលនៃធម៌របស់ម៉ែនេះព្រំវិហារគ្របដណ្ដប់ការពារកូនសុកចិត្តស៊ូស្លាប់ដើម្បីកូនសំបីតែពោះពឹសហ្នឹងក៏ធ្វើឲ្យអត់កើតដែរវាចាញ់ធម៌ម្ដាយវាបាក់អទេសទៅណាមិនរួចហើយបើយើងប្រសូតឡើងសំបីមានព្រាយកលាភ្លើងចង់មកយកកូនហ្នឹងក៏យកអត់ចោះដែរដោយសារទឹកចិត្តម៉ែសុខចិត្តលះបង់ជីវិតដើម្បីកូនបថុយឧបសគ្គគ្រោះថ្នាក់អញ្ចឹងបានគេថាទឹកដោះម្ដាយថ្លៃប៉កែបានគាត់យកអាត្មាទៅគាត់ធ្វើបុណ្យកតញ្ញូអាត្មាធ្លាប់ជួបម្នាក់ទៀតទៅស្រុកគេគេយកទៅដាក់លើទូកហើយទៅគេអត់ឲ្យមកផ្ទះវិញទេរាប់ឆ្នាំនៅលើផ្ទុកនៅលើទូកកដាលសមុទ្រគាត់នឹកម្ដាយនឹកឪពុកណាស់ចង់មកហើយសន្យាថាបានលុយកាក់ទៅចិញ្ចឹមម៉ែធ្វើបុណ្យឲ្យម៉ែឥឡូវលុយកាក់បានហើយគេមិនឲ្យឯងមកនៅលើទូករាប់ឆ្នាំហើយបើនៅយូរម៉ែឪចាស់ហើយគាត់ស្លាប់ចោលអស់ទៅធ្វើម៉េចអញ្ចឹងគាត់ចង់មកវាមិនកើតនៅកដាលសមុទ្រគាត់ចេះតែបួងសួងគុណទឹកដោះម្ដាយថ្លៃស្រាប់តែអាម៉ាស៊ីននោះម៉ាស៊ីនកប៉ាល់វាខូចដល់តែខូចតកែកប៉ាល់ហ្នឹងយកកប៉ាល់ហ្នឹងមកសៀសៀគោកដើម្បីយកមកដូរម៉ាស៊ីនមកដល់សៀគោកគេដាក់កភ្លើងយាមពាត់ជុំវិញឲ្យកម្មករចុះទេណាចុះគេបាញ់ចោលដាក់កភ្លើងភ្ជុងរួចស្រេចស្រាប់តែគាត់ហ្នឹងអធិដ្ឋានដល់គុណម៉ែគុណឪសុំទៅហើយខ្ញុំសុំទៅហ៎ម៉ែអើយជួយកូនផងលោតទឹកប្រងហែលទៅអាអ្នកកាន់កភ្លើងយាមហ្នឹងដូចជាគ្មានឃើញគាត់អីសោះហែលឆ្លងមកដល់គោកអាអ្នកយាមនៅលើគោកហ្នឹងមិនឃើញទៀតរត់មកដល់ផ្ទះបានមកធ្វើបុណ្យយកអាត្មាទៅនិទានរឿងហ្នឹងប្រាប់ថាអស់ចាពីណាមិនជឿគាត់ជឿតែម្នាក់ឯងដែរច្បាស់ខ្លួនចិត្តក្នុងគាត់ច្បាស់ក្នុងចិត្តខ្លួនគាត់ចឹងបានអាត្មាធ្លាប់នៅបាត់ដបងញោមអ្នកបាត់ដបងខ្លះរៀបទៅទាហានណារៀបទៅបំពេញបេសកកម្មថ្វាយអង្គមម៉ែថ្វាយអង្គមឪជូនបាយទឹកម៉ែឪហើយទៅលាទៅហើយដើម្បីសុំពរជ័យពីម៉ែឪគេសុករហូតរស់ទល់តែឥឡូវហ្នឹងឯងមាន គ្រូនិងអ្នកធ្វើការរាជការមួយគាត់ចោះសំពេញបេសកកម្មគាត់ធ្វើបុណ្យណារៀបទៅគាត់ធ្វើបុណ្យគឺគាត់និមន្តប្រសង4 5អង្គមកឆាន់ភេសជ្ជៈនៅផ្ទះគាត់ហើយជូនបាយទឹកជូនភេសជ្ជៈម៉ែឪថ្វាយអង្គមម៉ែឪសូត្រមន្តហើយទៅនិមន្តប្រសងឲ្យសឹងនៅនឹងជាមួយគាត់មួយយប់ចឹងទៅសំណេះសំណាលលេងព្រលឹមឡើងគាត់ថ្វាយអង្គមលាទាំងលោកទាំងម៉ែឪទៅធ្វើការចិត្តសុខសប្បាយស្រួលមានគ្រូអាត្មាម្នាក់គាត់ជាអ្នកដឹងគុណម្ដាយចិញ្ចឹមម្ដាយឪពុកនឹងរហូតហោហែញោមក៏ស្រាប់តែដឹកម្ដាយមកវត្តជួបលោកដឹកម្ដាយមកវត្តរាល់សិលជួបលោកទៅគាត់មានចំណេះផ្សេងផ្សេងគាត់មកឃើញលោកចង់រៀនគាត់មកបង្រៀនលោកអត់យកលុយទៀតដល់តែគាត់មានធម៌កតញ្ញូល្អថ្ងៃមួយត្រូវចេញមកភ្នំពេញការងារជាក្រុមរបស់គាត់ពួកអ្នកក្រុមហ្នឹងដល់ម៉ោងគេត្រូវចេញមកគេទៅហៅគាត់គាត់ហ្នឹងដូចជាមកមិនបានភ្លេចមួកបន្តិចភ្លេចកម្មាបន្តិចភ្លេចខោអាវបន្តិចភ្លេចឯកសារបន្តិចរើចុះរើឡើងទៅវាយូរម៉ោងគេពួកឡានហ្នឹងគេអត់ចាំទេគេទៅចោលណាអញ្ចឹងគាត់ក៏ដូរចិត្តថាអញ្ចឹងទៅមុនខ្ញុំចាំខ្ញុំទៅតាមក្រោយចាំស្អែកដល់តែពួកឡានហ្នឹងមកក្រុមហ្នឹងមកដេកផ្ទះគេយប់ហ្នឹងមានបញ្ហាផ្ទះគេហ្នឹងបាត់លុយអស់ប្រមាណលានណោះដូច្នេះអ្នកប្រមាណអ្នកនោះជាប់វគ្គពាន់ជាមួយនឹងការស្នាក់នៅបាត់លុយស្រាប់តែគាត់រួចខ្លួនណាស្អែកមកសុខសប្បាយរហូតទៅចេះញោមមើលឃើញណាហើយយើងអត់ដឹងទេអត់ដឹងថាមានទេវតាថែអាសាអ្នកដែលមានធម៌កតញ្ញូទេអ្នកដែលគេជួបបទពិសោធន៍ផ្ទាល់គេសារភាពថាពិតជាមានមែនអានិសង្សបុណ្យកតញ្ញូនេះពិតជាមានឯងវាគ្មានភ្លេចអីសោះប៉ុន្តែមិនដឹងថាចិត្តអីខាត់មិនឲ្យទៅមានច្រើនរឿងអាត្មាធ្លាប់ជួបផ្ទាល់ទាហាននោះដែលរៀបទៅទាហានថ្វាយអង្គមលាម៉ែសុំពរជ័យធ្វើបុណ្យជូនបាយទឹកម៉ែដល់ពេលគាត់ទៅជំនាន់យូរហើយមិនមែនឥឡូវទេអាពីមុខហ្នឹងគ្នាគាត់ដើរ4 5នាក់វាមានមីនហើយស្រាប់តែគេសុំដេកេះគាត់អុចបរិយហូតដេកេះពីកប៉ៅមកធ្លាក់ប្រុចតឹងស្មៅស្មៅរាក់រាក់សោះរអត់ឃើញដេកេះហ្នឹងរមិនចេះឃើញគាត់នៅតែវែកស្មៅរចុះធ្លាក់តំណឹងលន់អប្រុសហើយមិនក៏រមិនឃើញអាអ្នកពី3នាក់នោះដែលគេអត់មានធម៌អត់មានអាអីណាគាត់ធ្វើដំណើរទៅមុខទៀតចោលរតែម្នាក់ឯងនៅនឹងទៅដល់អាអ្នក3 4នាក់ដើរទៅមុខជន់មានផ្ទុះក្រាំងបាត់អស់លីងហុយផ្សែងធ្លុបបាត់ផ្សែងអស់ទៅមនុស្សនេះរត់តែគេឃើញវិញផ្លែតនៅមុខនឹងសោះអញ្ចឹងយកមើលឃើញដែរហាក់ដូចជាគេការពារម្នាក់នេះមិនឲ្យគ្រោះថ្នាក់ទេម្នាក់នេះត្រូវទៅរស់រៀនមានជីវិតអញ្ចឹងគេការពារអញ្ចឹងនៅប្រទេសចិនកូនកតញ្ញូដែលដឹងគុណឪពុកម្ដាយនឹងមួយគាត់អង្គុយលេងនៅក្រោមអគារបាក់បែកហើយគាត់ត្រេះក្របឃ្លីនឹងលេងដល់តែត្រេះត្រេះត្រេះទៅស្រាប់តែក្របឃ្លីនឹងវាធ្លាក់ពីដៃរមៀលរាវទៅក្រៅផ្ទះហើយគាត់ដេញចាប់មិនជាប់សោះចាប់ប្រផាត់ប្រផាត់ប្រផាត់ក្របឃ្លីនឹងចេះតែនាំគាត់រត់រហូតដល់ក្រៅផ្ទះរត់ទៅផុតបាក់ផ្ទះនឹងមកស្រឹបស្រឹបស្រឹបទាំងអស់ហើយបើសិនជាកុំរត់តាមក្របឃ្លីគាត់រត់អត់តនេះគឺផ្ទះនោះសកត់គាត់ស្លាប់ប៉ុន្តែក្របឃ្លីនឹងនាំគាត់រត់ចេញពីផ្ទះបានគាត់ភ្ញាក់ខ្លួនព្រឺថាអបុណ្យអានិសង្សតាមជួយពិតជាមានមែនហើយចឹងតើមនុស្សអ្នកដែលគេនៅលើទូកនោះគេថាខ្ញុំកណាដល់នៅលើទូកមិនដឹងធ្វើអីមកយប់មកយប់បើកធម៌លោកទេសដល់បើកធម៌លោកទេសស្ដាប់ទៅគាត់យល់រឿងគុណកតញ្ញូនឹងមែនទែនគាត់ជឿទៅលើគុណម៉ែឪគាត់ឥឡូវគាត់បានរស់សុខសន្តិភាពគាត់មកដល់ធ្វើបុណ្យជូនម៉ែជូនឪបានគាត់គោរពម៉ែឪជឿណាស់បានអាត្មាលើកឡើងពីរឿងតួអង្គពពោធិសត្វជាតិណាក៏ព្រះអង្គទៅជំនួញជួញប្រែទេវតាតាមថែអាសាសុខសប្បាយរហូតបែបហ្នឹងក្នុងកម្ពីគេបាននិយាយពីពីរអ្នកបងប្អូនប្អូននឹងស្រីបងនឹងប្រុសហើយបងនឹងទៅបួសហើយបងនឹងទៅបួសប្អូននឹងចេះតែឌឺដងថាលបងឯងបានបុណ្យហើយទៅបួសឯខ្ញុំនៅផ្ទះអត់បានបុណ្យទេលបងពយល់ថាប្អូនកុំគិតអញ្ចឹងប្អូនឯងនៅផ្ទះនេះពង្រើព្រះនៅផ្ទះបានបុណ្យដូចធ្វើបុណ្យជាមួយព្រះផ្ទាល់នរណាគេព្រះនៅផ្ទះគឺម៉ែឪនឹងអញ្ចឹងម៉ែឪចាស់ចាស់នៅផ្ទះប្អូនឯងបានបុណ្យខ្លាំងណាស់រាប់មិនបានទេណាប្អូនហើយបើប្អូនឯងចង់បានបុណ្យឲ្យខ្លាំងលើសនឹងទៀតប្អូនឯងមើលតែអ្នកស្រុកគេធ្វើបុណ្យទៅជួយគេទៅលើកចានលើកឆ្នាំងជួយលើកនេះលើកនោះធ្វើអីធ្វើគេទៅប្អូនឯងនឹងបានបុណ្យកាន់តែខ្លាំងប្អូននឹងធ្វើតាមបងនៅផ្ទះនឹងចេះតែចិញ្ចឹមម៉ែឪចាស់ចាស់ដាំស្លបបរបៀកភេសជ្ជៈទឹកត្រជាក់ទឹកក្តៅគក់ច្បាច់អស់អញរំកិញចិត្ត ហើយតអ្នកស្រុកមានរវល់បនទៀនគាត់ទៅហើយក្រាលកតេលខ្នើយឈាមចំព្រះព្រំរនាំងវាំងននរៀបទៀនធូបបាយសីប្រៃមលូស្លាអាសនៈរៀបចំបាយទឹកនំចំណីជូនភ្ញៀវធ្វើដូចឯងនឹងគេជួលអញ្ចឹងប៉ាគ្មានជួលទេគាត់មកជួយដោយស្មោះហើយលើកថ្វាយអង្គមជូនប៉ុនទៅដល់ឪពុកម្ដាយឧទ្ទិសដល់ដូនតារាល់ប៉ុនដើរឡើងថ្នឹកជាមួយយាយយាយថ្ងៃក្រោយមកទៀតបងលោកនឹងឡើងធ្វើជាមន្ត្រីសង្ឃគ្រប់គ្រងនៅក្នុងវត្តអ្នកចាត់ចែងប្រសង់ទៅបន់ថ្ងៃមួយគេទៅបន់នៅត្រើយម្ខាងហើយគេត្រូវជិះទូកយាយយាយតាតាឡើងទូកទៅជាមួយលោកព្រាតនាងនេះអាឡៃដាំស្លបបពបៀកបញ្ចុកម៉ែឪចាស់សិនចាំទៅតាមទៅដល់មាត់កំពង់គេចេញចោលបាត់ឈរសំណោះបើអញស្រោតរូតមកពីព្រឹកមកតន់គេប៉ុន្តែបើអញមកចោលម្ដាយឪពុកវាអត់កើតអញ្ចឹងអាឡៃដាំស្លបបពបៀកបញ្ចុកម៉ែឪឥឡូវទូកគេចោលបាត់ទូកគេទៅចោលបាត់អញ្ចឹងជ្រះថ្លាណាស់ចង់ទៅបថយចុះហែលទឹកនឹងទៅឲ្យទឹកទលេដ៏ជ្រៅហូរឲ្យវឹងទៅតឹងក៏ធំប្រហែលជាអាចជាង1គីឡូនោះនាងនឹងស្ម័គ្រចិត្តចុះទឹកលុយហែលទឹកទៅញោមទេវតានៅតំបន់នឹងជំនុំគ្នាផ្លែតណែវើយអត់បានទេនាងនេះកូនកតញ្ញូណាអញ្ចឹងម៉ែឪរាល់ថ្ងៃពួកយើងជាទេវតានឹងត្រូវមានសិទ្ធិថែរក្សាកូននឹងតែហ៊ានកូននឹងស្លាប់យើងនឹងក៏រឿងដែរប្រអិនមុខទៅរករឿងយើងហើយយើងទៅកោះខ្យល់បើដូច្នេះត្រូវតែការពារនាងនឹងកុំឲ្យស្លាប់អីសោះដូច្នេះនាងនឹងចុះហែលទឹកទៅទេវតានៅចាំមើលជុំវិញនឹងរហូតមានឯណាញោមចុះទៅអត់លិចអត់លងទៅដល់ត្រើយម្ខាងផ្អើលពេញរោងប៉ុនគេថាទឹកទលេដ៏ជ្រៅហូរឲ្យវឹងឲ្យចុះមិនក៏នាងឆ្លងផុតមកបានសក់អត់លិចអត់លងនាងនឹងថាខ្ញុំនឹកដល់គុណម៉ែគុណឪដែលខ្ញុំខំចាំប៉ុនខ្ញុំធ្វើសូមឲ្យខ្ញុំឆ្លងរួចដោយប្រាថ្នាអញ្ចឹងស្រាប់តែខ្ញុំឆ្លងមកវាបានអត់លិចចឹងទៅបានភិក្ខុសង្ឃក្នុងរោងពយល់ប្រាប់ថាណញោមមើលឃើញនេះនេះអានិសង្សកតញ្ញូទេទេវតាជួយថែនាងនឹងនាងនឹងមិនទាន់ត្រូវស្លាប់វាបន្ទុដែលត្រូវស្លាប់នឹងវាមិនទាន់គ្រប់ហើយមនុស្សណាបន្ទុស្លាប់គ្រប់អត់នៅទេដល់នាងធ្វើអំពើបន់ច្រើនបន្ទុវាមិនទាន់គ្រប់ដូច្នេះទេវតាត្រូវមានសិទ្ធិថែអាសាកូនកតញ្ញូហ្នឹងអញ្ចឹងនឹងអានិសង្សកតញ្ញូអញ្ចឹងដូចជាព្រះអង្គកើតជាជំនួសណាញោមលិចសមុទ្រក្នុងសំពៅគេស្លាប់អស់មានទេវតារសាសមុទ្រហ្នឹងជួយបជិះបជិះយកមកគោកឲ្យតលបានញោមមើលឃើញទេព្រះអង្គកើតជាសវណ្ណសាមគេបាញ់ត្រូវព្រួញចិត្តទាំងស្លាប់ហើយទេវតាមកជួយព្យាបាលឲ្យរស់រៀនមានជីវិតមកវិញចាំម៉ែចាំឪតទៀតឃើញទេនឹងបានថាអានិសង្សកតញ្ញូទេវតាថែអាសាគេហៅកូនមិនចយុតថងតណឹងបានជាលោកសម្ដែងថាយោមេតរាំងបិតរាំងវាមកចោថាមេនបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរាំងនរាំងកូនប្រុសស្រីណាមានធម៌កតញ្ញូចិញ្ចឹមឪពុកម្ដាយប្រកបដោយធម៌កតញ្ញូប៉ុណ្ណេះកូននឹងទៅរកចំនួនជួញប្រែទីចិត្តទីឆ្ងាយទេវតាតាមថែអាសាតាមស្រឡាញ់ការពារបានសុខចម្រើនគ្រប់ទិសទីកន្លែងនោះនោះរហូតអញ្ចឹងញមើលណានេះពាក្យព្រះអង្គទ្រង់សម្ដែងមកបានលើកឡើងថានៅស្រុកខ្មែរយើងសពថ្ងៃកូនមានធម៌កតញ្ញូចិញ្ចឹមម៉ែឪធ្វើបន់ជូនម៉ែឪនេះវាមិនសូវសបោទេណាញោមព្រះពុទ្ធលោកទ្រង់សម្ដែងថាបុគ្គលរកបានដោយកម្រក្នុងលោកនេះគឺមានពីរពួកមួយពួកគឺបុព្វការីបុគ្គលបានដល់អ្នកម៉ែឪនឹងអ្នកធ្វើឧបការៈមុនឯមួយពួកទៀតគេហៅថាកតញ្ញូកតវេទីបុគ្គលបានដល់កូនណាដឹងគុណឲ្យធ្វើតបវិញហើយបើឲ្យវាស្របគ្នាដូចគ្នាទាំងពីរហ្នឹងវាអត់សូវមានច្រើនមានតែម្ខាងម៉ែឪម្នាក់ចិញ្ចឹមកូន10នាក់រស់ដោយស្រួលប៉ុន្តែកូន10នាក់ចិញ្ចឹមម៉ែឪ2នាក់ហ្នឹងវេទនាចិញ្ចឹមណាស់កាន់តែចាស់ទៅបើសិនជាម៉ែឪនឹងមិនមានទ្រព្យមិនមានលុយខ្លួនឯងឯងសង្ឃឹមចាំរស់ដោយសារកូនមកតកូនប្រចាំគ្នាដាច់បាយដុំដុំហើយចាយលុយគេវាពិបាកណាស់បើអញមានលុយអញទៅរកស៊ីកម្លាំងអញអញសំណុកចាយដល់ចាយលុយគេពិបាកគេទៅធ្វើការគេឲ្យអញមើលកូនឲ្យគេមកវិញគេលូគេទៅតំពិបាកណាស់វិញចែឯងចាស់ត្រូវការគេគក់ច្បាច់ថែទាំឥឡូវមិនបាច់គេគក់គេច្បាច់ទេកុំឲ្យតែគេលូគេទៅតំទៅលេបបាយគេចូលហើយឥឡូវលេបវាមិនចូលទៀតខោអាវក៏គេមិនគក់ឲ្យហើយណាគក់ច្បាច់ឲ្យអញក៏គេមិនខ្វល់គិតតែប្តីប្រពន្ធកូនគេដល់គិតសពមើលទៅពិបាកបានជាលោកថាម្ដាយនឹកកូនដូចជាបាបដិញក៏ប៉ុន្តែបើកូននឹកម៉ែវិញដូចព្រះបែរក្រោយបើអញ្ចឹងពិបាកណាស់មានន័យថាកូនចៅនឹកដល់ម៉ែឪមិនសូវទេញោមហើយបានជាយើងអប់រំដឹកនាំកូនឲ្យធ្វើអំពើល្អមានការធ្វើបុណ្យសន្ទានជាដើមកូនគ្រួសារណាដែលដឹងគុណឪពុកម្ដាយញោមជាដើមមើលគ្រូមន្តអាគមមហាស្នេហ៍សារិកាលិនថោង វានៅតែមិនប្រកែស្មើកូនមានធម៌កតញ្ញូកូនណាមានធម៌កតញ្ញូមហាស្នេហ៍តាក់ដោយទេវតាតាក់ដោយមនុស្សតាមស្រឡាញ់មនុស្សគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេហៅមហាស្នេហ៍ប្រកែបំផុតហើយនិយាយពីសុភមង្គលក្នុងក្រុមគ្រួសារររទទួលទានមានបានកើតកាលវិលគុំតិចប្រជុំរហូតតទៅដោយសារមានធម៌កតញ្ញូលោកថាមង្គល38ប្រការទេវតារមមិនឃើញអស់ពីដណ្ដប់ឆ្នាំព្រះអង្គរកឃើញមង្គលមហាមង្គលដែលហៅថាមង្គលដ៏ឧត្តមមាន38ប្រការក្នុងនោះមានមង្គលមួយនោះមង្គលទី11ព្រះអង្គសម្ដែងថាការទំនុកបំរុងមេត្តាបិតាមេត្តាបិតុឧបដ្ឋានំអេតាមមង្គលមុត្តមੰកូនចៅណាគ្រួសារណាទំនុកបំរុងមេត្តាបិតាឈ្មោះថាមង្គលដ៏ឧត្តមគ្រួសារនោះនឹងមានសុភមង្គលហើយចឹងសុភមង្គលមកពីណាមកពីធ្វើព្រះឲ្យក្នុងផ្ទះនឹងឲ្យតិចតិជុំក្នុងពោអាវ៉ាតឪពុកវិសាខាផ្ដាំវិសាខាហើយរសាភ្លើងលើផ្ទះរសាទេវតាលើផ្ទះរសាភ្នក់ភ្លើងអង្គុយឲ្យស្រួលដេកឲ្យស្រួលបរិភោគឲ្យស្រួលមានន័យថាកុំឆ្ងាញ់តែមាត់ឯងមើលម៉ែឪចាស់ផងលេបរួចឯងមិនរួចនោះអង្គុយតាណាមើលឃើញឪពុកក្មេកម៉ែក្មេកផងឃើញប្តីផងកុំឲ្យឃើញតែប្តីអត់ភ្លេចអ្នកអត់ឃើញម៉ែឪកាលមិនទាន់មានប្តីមានប្រពន្ធបានត្រីបានកែបបានក្តាមយកទៅឲ្យម៉ែឪហើយដល់តែពេលឥឡូវនេះមានប្រពន្ធមានកូនបាននំបន្តិចឪយកទៅឲ្យម៉ែវាបន្តិចយកឲ្យអូនភ្លេចម៉ែភ្លេចឪអស់អញ្ចឹងបានថាអង្គុយឲ្យស្រួលមើលម៉ែមើលឪផងដេកឲ្យស្រួលកុំចេះតែបានជុំគ្នាចូលបន្ទប់តាំងពីក្បាលប្រលប់មើលម៉ែផងអត់ស្រួលខ្លួនមិនទាន់សម្រានផងក៏មិនដឹងមើលឪផងបានលោកថារសាទេវតារសាភ្លក់ភ្លើងភ្នក់ភ្លើងលើផ្ទះមិនប្រយ័ត្នឆេះផ្ទះបានប៉ុន្តែបើប្រយ័ត្នអាចយកមកដាំបាយដាំទឹកស្រួលយ៉ាងណាមិញព្រះលើផ្ទះបើធ្វើឲ្យព្រះនេះក្តៅក្រហាយគ្រួសារនេះក្តៅក្រហាយហ្មងបន្តិចឆ្លោះទាស់លន់លែងលះបន្តិចប្តឹងផ្ដាល់បន្តិចជេរបចោវាយគ្នាបោកកតិនបោកអដេញក្អមឆ្នាំងនឹងខ្ទេចខ្ទីអស់ពីមួយថ្ងៃត្រូវគ្នាទៅទិញមកទៀតបានកតិនថ្មីក្អមថ្មីមកពីមួយថ្ងៃឆ្លោះគ្នាវាយកតិននឹងចោលអស់បោកក្អមនឹងចោលអស់មួយជីវិតឃើញតែឆ្លោះគ្នាវាយទិញវាយទិញទៅរហូតមិនសូវមានសុភមង្គលតាមពិតមកពីធ្វើឲ្យព្រះនៅលើផ្ទះក្តៅក្រហាយមានទេវតា3ពួកចាំបារាមុខចាំជន់យើងបន្ថែមមួយកន្ធប់ពោវាកន្ធប់ពីរវាពួកជំនាញផ្ទះជំនាញទូកជំនាញអទេសពួកនេះកាចណាស់បើយើងដឹងគុណម៉ែពួកនឹងថែអាសាយើងហ្មងលក់ដូរក៏ដាច់ជាងគេធ្វើអីក៏ប្រកែជាងគេប៉ុន្តែបើមិនដឹងគុណម៉ែលក់ក៏មិនសូវដាច់រស់ស៊ីក៏មិនសូវចំណេញពួកនោះវាចាំដាក់បារាមុខយើងចាំជន់យើងបន្ថែមណាពួកកាចណាពួកជំនាញផ្ទះនេះហើយបើយើងដឹងគុណម៉ែឪម្ចាស់ផ្ទះមិននៅក៏ហៅមានគេឆ្លើយដែរចៅអត់ហ៊ានលួចទេចូលមកអត់សូវលួចបានទេម្ចាស់ផ្ទះមិននៅចៅចូលមកពួកជំនាញផ្ទះនិមិត្តធ្វើឲ្យមិនឃើញម្ចាស់ផ្ទះដើរចុះដើរឡើងចោលរត់បាត់ជើងកាលមនុស្សខ្លះដើរមកប្រុងលួចស្រាប់តែលឺមាត់មនុស្សនិយាយលើផ្ទះហ្នឹងអូម្ចាស់ផ្ទះគេនៅតែរត់បាត់ជើងកាលស្រែកហៅទៅលឺឆ្លើយទៀតនោះក៏មានដែរហើយមួយទៀតនាគគោវានាគីវាពួកទេវតាដែលចេះប្រែកាឡាធ្វើជាយមបបាលមកលបមើលយើងតែណាធ្វើបាបម៉ែឪខ្លាំងរស់មិនបានយូរទេញោមមកយមបបាលយកទៅមុនហើយព្រោះសំបន្ទុកគ្រប់ល្មមយមបបាលយកទៅវិញចាឲ្យតែធ្វើបាបម៉ែឪហើយមិនសូវដឹងគុណមិនសូវដឹងទោសអីច្រើនរស់អត់សូវបានយូរប្រហែលពួកហ្នឹងកាចតាទី3ពួកគេហៅថាពួកយៈខោវាយៈខីវាពួកហ្នឹងពួកអាព្រាយដើរស៊ីពែប្រលប់ប្រលប់ដាច់ជួនណាថាពួកអាយៈហ្នឹងដើរស៊ីពែប្រលប់ប្រលប់ពួកហ្នឹងកាចណាបើណាណាដឹងគុណឪពុកដឹងគុណម្ដាយអត់ហ៊ានបៀតបៀនទេតាមថែអាសាប៉ុន្តែបើថាមិនបៀតបើថាមិនដឹងគុណឪពុកមិនដឹងគុណម្ដាយទេពួកហ្នឹងវាបៀតបៀនចឹងបានលោកតណាលថាសាលាឈរទៀនមួយនៅតាមផ្លូវក្នុងព្រៃឪពុកហើយកូន2នាក់កូនតូចមកសម្រាកនៅសាលាឈរទៀនហ្នឹងស្រាប់តែយៈហ្នឹងវាចេញដើររកចំណីវាចង់ចាប់ស៊ីដែនដីវាដែនដីវាចង់ចាប់ស៊ីប៉ុន្តែបើសិនជាកូនហ្នឹងមានធម៌ជាមួយឪបើឪហ្នឹងមានធម៌សពបរោះធម៌ព្រំវិហារគ្របលើកូនយៈអត់មានសិទ្ធចាប់ទេតែបើចឹងធ្វើតេស្តសាកមើលសិនឡើងទៅលើធ្នឹមសាលាយកអាកតិចឈើប្រុយស៊ីនឹងរយតម្លាក់មកលើច្រមុះកូនកូននឹងវាឆ្លក់វាកដាស់ឆែតឆែតឪនោះស្រឡាញ់កូនអាណិតជូតអាណិតជូតចេះជូនពរជាណាកូនជាគេងទៅណាកូនស្បើយស្បើយណាកូនជាណា អាយៈចាប់ស៊ីមិនកើតឪគេនេះល្អជាមួយកូនណាធွာគេដូចលបងអញ្ចឹងក្របពាត់ជុំវិញដូចអាមុងឆាត់អញ្ចឹងញោមក្របការពារកូនជាប់អញ្ចឹងយៈចាប់កូននេះមិនបានទេបើឪគេការពារម្លឹងម្លឹងហ៎ហើយបើអញ្ចឹងកូនហ្នឹងដឹងតែកូនល្អមួយហើយដោយយៈដែលឪនឹងល្អមួយហើយដែលចាប់កូននឹងមិនបានដោយសារឪនឹងមានធម៌ឥឡូវនិយាយពីចង់សាកចិត្តកូនវិញម្ដងបើកូននឹងមិនដឹងគុណឪទេចាប់កូននឹងហ្មងបើអញ្ចឹងរយទៅលើច្រមុះឪម្ដងមើលកូននឹងថាម៉េចដែររយទៅច្រមុះឪឪនឹងកដាស់ឆែតឆែតឆ្លក់កូននឹកថាកាលអញកដាស់ឪជូនពរអញឲ្យជាឥឡូវឪកដាស់ម្ដងអញជូនពរឪវិញជាណាពុកជាកុំឈឺពុកណាឆែតឆែតជាពុកជាស្បើយស្បើយអាយៈថាអូចាប់គេមិនបានមែនគេស្រឡាញ់គ្នាការពារគ្នាទៅវិញទៅមកអញ្ចឹងយើងអត់មានសិទ្ធិចាប់គេទេតែចាប់មានទោសត្រូវថ្មោងប្អិនឥឡូវបើអញ្ចឹងអត់ហ៊ានចាប់ទេទុកឲ្យរស់បានខ្មែរយើងឲ្យតែយាយយាយនៅជាមួយចៅអីឃើញចៅកដាស់ឆែតឆែតគាត់ជូនពរចៅស្បើយណាចៅស្បើយដល់ថាតតគ្នារាប់រយឆ្នាំមកទៅកដាស់ឆែតបោយចៅកដាស់ឆែតបោយបោយចៅបោយនឹងបោយស្អីទេតាមពិតស្បើយបើវាคลายមកទៅជាបោយអស់លីងទៅអាហ្នឹងគេជូនពរចៅក៏បោយយៈចាប់ដល់ចឹងទៅសុកទាំងយាយសុកទាំងចៅនៅមានពួកកាចមកដោយខ្លួនមកក្រុមទៀតគេហៅថាកំភន់ធូវាកំភន់ធីវាកំភន់ដូកំវាកំភន់កំភន់ឌីវាពួកនឹងពួកយៈកំភន់ពួកអរិយទឹកគេហៅថាយៈដែលមានពោះប្រប៉ិនពីងអងឬមានលឹងប្រប៉ិនកមហើយស្គាល់លឹងហើយអត់នោះគេថាពួកនឹងកាចបើយើងអត់មានធွာទេចោះទៅកន្លែងវាច្រើនតែយកខ្លីចោះទៅវាមានសិទ្ធចាប់យើងប៉ុន្តែបើយើងមានធម៌កតញ្ញូបើយើងមានធម៌ហិរិអោតបៈខ្លាចបាបចេះដឹងគុណទោសខុសត្រូវគឺអត់ហ៊ានបៀតបៀនទេពួកនឹងអត់ហ៊ានបៀតបៀនយើងទេហើយបើថាយើងអត់មានធម៌ទេចោះទៅបានដៃពួកវាចាប់វ៉ាប់ឥឡូវហើយពួកនឹងកាចតាញោមកន្លែងដែលវានៅរងចាំគេហៅឆ្កោបភាសាសម័យអង្គរឆ្កោបឆ្កោបដូចកុងត្រូលដូចប៉ុស្តិ៍ប៉ូលីសកន្លែងចាំចាប់អានឹងគេហៅឆ្កោបហៅរាប់រយឆ្នាំមកคล้ายទៅជាជើងកបតាមពិតឆ្កោបពេលវាដើមមកយូរទៅឆ្កោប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 ជើងកបបដោយទៅញោមញាតិពុទ្ធបរិស័ទដូច្នេះមនុស្សដែលមានធម៌កតញ្ញូទេវតាតាមថែអាសាមិនមានឧបសគ្គគ្រោះថ្នាក់ប៉ុន្តែបើផ្ទះណាកូនចៅមិនមានធម៌កតញ្ញូទេវតានឹងបរាមុខបានព្រះអង្គបញ្ជាក់ប្រាប់មិញក្នុងមង្គលថាបើកូនចៅថែរក្សាម៉ែឪនឹងឲ្យរស់ដោយប្រពៃប្រកបដោយធម៌កតញ្ញូកូនចៅនឹងរស់ស៊ីមានបានគ្រួសារនឹងសុខសប្បាយប៉ុន្តែក្នុងបរាភវៈសោតវិនិច្ឆ័យមាន12កង12វិនិច្ឆ័យព្រះអង្គបញ្ជាក់មួយវិនិច្ឆ័យទី4ថាយោមេតរាំងបិតរាំងវាណោះណាអឺហើយលោកថាអ្នកវិនតតិអ្នកវិនតតិពហុអ្នកវិនតតិតែមិនទេអ្នកពហុសន្តោអ្នកអ្នកអ្នករភេកតកតយោបណាំងពហុសន្តោចុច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 តាំងបរាភវៈតោមុខខាងលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យចុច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 នាំឲ្យអីទេភ្លេចបាត់ទៅនាំឲ្យវិនិច្ឆ័យញោមញាតដឹងដែរតាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យលោកថាឲ្យច្បាស់ចែបើសិនមានទ្រព្យធនហើយប្រឡែងម៉ែឪចោលមិនចិញ្ចឹមម៉ែឪវិនិច្ឆ័យហើយវិនិច្ឆ័យស្អីខ្លះបន្តិចកូនឈឺបន្តិចខ្លួនឯងឈឺបន្តិចរស់ស៊ីខាតលក់ដូរខាតគេទម្លាក់ពីការងារបង្កើតទៅជាទំនាស់បង្កើតទៅចំនួនជាមួយគេអូយឧបសគ្គគ្រោះថ្នាក់រហូតដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោអាយអូនដាក់អរិយជាន់ណាអញទៅរកគ្រូរមកគ្រូគេវាយអតៈចេញមកអតុយគូគូគូខុសមេបាខាងម៉ែខុសមេបាខាងឪទិញនំមកកោទៅដាក់គល់ខ្នោតមេបាខាងម៉ែខាងឪអើយសាបសោយទៅប៉ុន្តែមេបានៅរស់ហើយជាងោនេះអត់គិតទេវាខុសមេបានៅរស់ហើយនេះតាម៉ែឪដែរឯងយកតែអាកោទៅសែនគល់ខ្នោតនោះសែនបានតែចេញផុតក្មេង ងកបីបានដៃអញមិននេះកូនចៅនៅតាទៀតណាសួរស្រួលក្មេងកបីយកមិនតាន់យកទៅខ្លួនឯងនោះជាក់ជាក់កូនចៅក្តៅក្តៅលោកតាសុំសបកវិញហើយយកទៅវិញអស់ញោមញាតិពុទ្ធបរិស័ទដូច្នេះហើយបានជាលោកបញ្ជាក់ប្រាប់ហើយណាពហុសន្តោអ្នករផអ្នកអ្នកបច្ចេថៈតាំងប្រាភវៈតោមុខខាំងបើសិនជាយើងមិនដឹងគុណម៉ែឪទេទុកម៉ែឪចោលគ្រួសារនឹងនឹងវិនាសអញ្ចឹងផ្ទុយទៅវិញបើកូនចៅបីបាច់ថែអាសាការពារម៉ែឪជាមហាស្នេហ៍ប្រកែបំផុតមនុស្សយើងមានជំនឿជឿបាក់ទឹកបាក់ដីហ៎ញោមជឿដែរពពុទ្ធលោកសំដែងមិនតាន់អស់ដូចថាយើងដឹងថាអស់ចាហើយប៉ុន្តែដល់យើងឃើញផ្ទាល់បានអស់ចាមែនលោកឃើញមនុស្សខ្លះជឿងប់បើថាជឿព្រះជឿយកតែមែនទែនគិតតែពីរឿងព្រះចង់យកព្រះមកបៀមក្នុងមាត់យកព្រះស្ពាយថាយកព្រះសុំលេខឆ្នោតពីព្រះពឹងឲ្យព្រះជួយថែអាសាបើព្រះមិនជួយបោះព្រះចូលក្នុងបងទៀតជួយឲ្យធប់ថ្វាយរងឯងមិនឃើញមកជួយអញរស់ស៊ីមានសោះជឿអញ្ចឹងទៅជឿព្រះហើយលោកតែជឿព្រំជឿឯមែនទែនចង់អាណាជឿតាមព្រំមិនថាព្រំសម័យដើមឯងសំបីព្រំណាក៏ជឿដែរឲ្យតែព្រំជឿទាំងអស់បាក់ភ្លុកទឹកភ្លុកដីទៅហើយជឿហើយអ្នកជឿគ្រូនឹងអញ្ចឹងដែរឲ្យតែលឺថាគ្រូណាប្រកែទៅអូជឿហើយដល់ពេលអ្នកជឿទេពតាអូយគិតតែបួងសួងទេពតានិយាយពីជឿបានពពុទ្ធលោកទាញជំនឿទាំងអស់នឹងមកអ្នកជឿព្រំព្រះអង្គថាមេដាបៃតាយើងនឹងឲ្យព្រំមេដាបៃតាយើងនឹងជាព្រំលោកមានព្រំវិហារធម៌អញ្ចឹងបើបាក់ជឿព្រំណែកុំភ្លេចព្រំនៅលើផ្ទះហើយណាហើយតែអត់ព្រំហ្នឹងទឹកភ្លៀងចូលហើយណាញោមផ្ទះយើងមានតែព្រំមែនទេញោមតែអត់ព្រំលេចទឹកភ្លៀងដូច្នេះលោកមានព្រំវិហារធម៌ក្រាលក្របដោយរូបរាងកាយកូនដោយអាចារ្យបញ្ជាក់ក្នុងសន្ទរកថាអញ្ចឹងម៉ែឪយើងហ្នឹងហើយជាព្រំមុនគេកុំអាទៅជឿព្រំឯណាណីអីកុំអាឡៃអ្នកខ្លះជឿទៅលើទេវតាអត់ទេវតាព្រះអង្គថាម៉ែឪយើងនឹងទេវតាមុនគេថែអាសាកូនតាំងពីនៅក្នុងផ្ទៃរហូតប្រសូតមកត្រូវគោរពទេវតាលើផ្ទះនេះមុនគេទាញមកទៀតអ្នកខ្លះជឿគ្រូអូអញសូមរំលឹកគុណគ្រូអ្នកភ្លេងអ្នកផ្លត់អ្នកក្បាច់អ្នកគុណថ្វាយអង្គមគ្រូបែបណែឡានដឹកអង្គបែបព្រាមហែកណែជន់កោតឯណាចេះតែថ្វាយអង្គមគ្រូបានព្រះអង្គលោកទាញមកមេដាបៃតាយើងនឹងជាគ្រូមុនគេដែរមុនគ្រូដតីអ្នកខ្លះជឿព្រះព្រះអង្គទាញមកទៀតម៉ែឪយើងនឹងឲ្យជាព្រះបើអញ្ចឹងសរុបទៅព្រំផងព្រះផងគ្រូផងនៅទេវតាផងគឺម៉ែឪយើងនឹងដដែលនិយាយដោយខ្លីទៅជឿស្អីណាខាងក្រៅលើសម៉ែឪគ្មានម៉ែឪនឹងមុនគេទាំងអស់អញ្ចឹងម៉ែឪស្រឡាញ់កូនស្រឡាញ់ស្មោះញោមជឿអត់ណែអ្នកដតីគេស្រឡាញ់យើងណាជួនកាលមកពីយើងស្អាតមកពីយើងឆ្លាតមកពីយើងប្រកែរស់ស៊ីហើយហ៊ាននឹងអង្គុយប្រឡាត់យកស្បែកពីក្នុងមកដាក់ខាងក្រៅគេលែងស្រឡាញ់អស់ហើយប៉ុន្តែម៉ែឪបង្កើតកូនមកហើយទោះបីមាត់វាជាមោះវចទៅណាក៏នៅតែស្រឡាញ់កូនដែរកូនខ្វាក់ខ្វិនខ្វងពីកាយវិរិយអីក៏នៅស្រឡាញ់ដែរគេស្រឡាញ់យើងគេរើសណាស់បើមិនល្អគេមិនស្រឡាញ់ទេតើឡើយមានប្រយោជន៍អញ្ចឹងបានគេថាម៉ែឪស្រឡាញ់កូនស្មោះណាស់ម៉ែឪនេះគឺពិតជាព្រះសម្រាប់កូនមែននរណាថាព្រះប្រពុតស្រីម្នាក់យកចេកទៅថ្វាយព្រះឲ្យវត្តម៉ែនៅឯផ្ទះហើយណាម៉ែនៅឯផ្ទះហ្នឹងគាត់ចាស់កូនហ្នឹងមើលមិនសូវឃើញទេហើយចំណាស់ហ្នឹងដូចជាចាស់អាខ្ទង់ប្រហែលលោកយាយស៊ីនហ្នឹងឯងយ៉ាងណាលោកយាយស៊ីនមួយណាហ្នឹងចំណាស់ប្រហែលប៉ុណ្ណឹងអីហ្នឹងមើលទៅកូននោះយកចេកទៅចងចកោមដាក់តណោតចងខ្សែយួរយាយអង្គុយមើលគេយកទៅណាទេវើចេកឆ្ងាញ់ហ្នឹងមើលទៅរៀបចំធូបទៀនចុះវឹងទៅបាត់ទៅបាត់ហើយអត់យកចេកទៅថ្វាយព្រះទៅដល់ថ្វាយអង្គមព្រះអង្គប្រគេនទៅព្រះអង្គព្រះអង្គប្រមាលមើលដឹងភ្លាមម៉ែកំពុងតែឃ្លានចេកកូនในផ្ទះនេះកូនយួរហួសបាត់អញ្ចឹងព្រះអង្គថានាងថ្វាយព្រះនៅឯផ្ទះហើយនៅអត់មានអត់មានផងអត់មានព្រះផងផ្ទះខ្ញុំអត់មានមានព្រះនៅផ្ទះយកទៅវិញទៅថ្វាយព្រះឯផ្ទះសិនអញ្ចឹងយកចេកទៅវិញថ្វាយព្រះផ្ទះដើរយកចេកមកចុះព្រះនៅណាវាមិនឃើញវែកស្បងវែកចង្រុករមើលព្រះនៅណាវាមិនឃើញរចុះរឡើងតែមិនដឹងព្រះឯណាទេដើរវែកកលិតជាងកលិតអីនិយាយពីយាយតាមមើលចេកកូនគេយួរទៅមើលគេយួរទៅណាគេយួរចុះយួរឡើងអាចចេកមួយវាទុនកទុំវាទុំជួធ្លាក់ខ្ពៀកមួយយាយតម្លឹងអាធ្លាក់នោះតំណងបានអញមួយនោះនៅស្ងៀមជាជាងទំនេរហាមាត់សុំគេគេលើបាន កូនអាមួយធ្លាក់មួយធ្លាក់ហ្នឹងឲ្យម៉ែកូនអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅណាផលិតអញថាបានអញបានមែនបកខ្វោកដាក់ផ្លប់ផ្អែមតិចពេញមាត់អូយក៏អូបណាស់លោកតតបានតែមួយណោះបាន2 3ទៀតអីគ្រប់ហ្មងអញបើបានតែមួយគេឲ្យតែមួយហ្នឹងធ្វើមិនទេអត់ទៅកូនហ្នឹងរកព្រះមិនឃើញទេយួរចុះទៅវិញហើយចឹងបានអាចារ្យអ៊ូចង់ផ្ដាំថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវ៉ាម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪបើថាកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនទៅឪស៊ីមុនលោកបាបម៉ែវាបាបយើងកុំសុំគេបាបអត់ទៅចាស់ចាស់ឮថាបាបមិនហ៊ានសុំឯងកូនឯងយកទៅចឹងម៉ែខ្លាចបាបអត់បដ ாய் ទៅចឹងបាននាងហ្នឹងយកចេកទៅដល់វត្តហើយថ្វាយព្រះបងសួរទៀតមិនទៅនាងថ្វាយព្រះឲ្យផ្ទះហើយអត់មានទេរកអស់លីងអត់មានឃើញព្រះបងជឿអាមួយហ្នឹងវាបាក់បាត់ទៅណាអាហ្នឹងវាជ្រុះឲ្យម៉ែហូបបាត់ហើយបានព្រះអង្គថានងឲ្យម៉ែនងឲ្យព្រះម៉ែនឹងឪពុកនឹងគឺជាព្រះលើផ្ទះកូនណាថ្វាយព្រះនោះបានបុណ្យដូចព្រះនេះដែរអញ្ចឹងព្រះនោះបានបុណ្យដូចព្រះនេះដែរធ្វើឲ្យព្រះនោះក្តៅក្រហាយក្តៅក្រហាយអនន្តរិយកម្មធ្វើឲ្យព្រះនឹងស្លាប់យើងអនន្តរិយកម្មដូចសម្រាប់ព្រះដែរអញ្ចឹងម៉ែឪជាព្រះសម្រាប់កូនព្រះអង្គបំភ្លឺឲ្យច្បាស់តែអញ្ចឹងញោមមើលឃើញដែរបានគេថាកូនចៅណាទំនុកបំរុងម៉ែឪល្អប្រពៃថ្លៃថ្លាណាស់ញោមហើយកូនចៅដែលមានធម៌កតញ្ញូដ៏ប្រពៃថ្លៃថ្លាដឹងគុណមេត្តាបិតាធ្វើបុណ្យសន្ទានជូនគាត់គាត់ចាស់ហើយម្យ៉ាងទៀតបុរាណគេថាតពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុករូបម្ដាយឪពុកទោះបីបាត់ទៅប៉ុន្តែគេឈ្មោះម្ដាយឪពុកនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនៅឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3តពាំងស្នងអាស័យមានន័យថាកូនស្នងម្ដាយឪពុកប៉ុន្តែតលតាអាស័យនឹងជួយការពារតពាំងផងបើអាស័យនឹងមិនការពារតពាំងតពាំងឥឡូវវាចេះតែដោះកាច់រៀងចេញពីគុំអាស័យហើយតែបង្អួតសង្ហាពេកជាប់ជីកដាក់ភុះវាទៅស្លបាត់បង្ហើយអត់បានស្នងអាស័យទេចូលឆ្នាំងស្លហើយមានន័យថាកូនឥឡូវនេះងាកចេញពីម៉ែពីឪច្រើនណាស់បើម៉ែឪមិនខំអប់រំកូនទេមិនបានស្នងយើងទេម៉ែខ្លះស្គាល់ប៉ុស្តិ៍ប៉ូលីសញឹកដោយសារកូនអរគុណកូនដែរបានកូនកើតមកធ្វើឲ្យម៉ែស្គាល់ប៉ុស្តិ៍ប៉ូលីសញឹកហើយកូនខ្លះម៉ែឪឆ្លោះគ្នានិយាយមុខមុខមិនសូវមើលចំមើលមុខគ្នាមិនចំឆ្លោះគ្នាដោយសារតែកូនដែរឆ្លោះអ្នកចិត្តខាងក៏ដោយសារកូនអាក្រក់ក៏ដោយសារកូនជាពាក់បំណុលគេវាន់កក៏ដោយសារកូនវិទាកងមួយវាមិនសុខចិត្តទេចង់បានម៉ូតូអាថោកវាមិនយកចង់បានអាថ្លៃឪឯណោះឆ្លិះជីតាអាកង់កាចាស់ទៅវត្តតម្រាំដល់វត្តធ្លាក់ច្បាក់ដាក់ប្រឡាក់ដៃឲ្យខ្មៅងីងកូនសត្វអាទំនើបទ្រឿនទ្រឿនទ្រឿនគ្រូរៀនតែ1ម៉ោងផុតពីម៉ោងរៀនជីទៅបាត់អស់ហើយល្ងាចបានមកនឹងទៅណាទេចេះតែតស៊ូទៅខ្ចីលុយគេអីគេទៅកូនទិញអាស្បែកជើងមួយឆ្នាំ2 3គូប៉ុន្តែម៉ែមួយគូពាក់2 3ឆ្នាំចងខ្សែពាក់ឆ្កែពំលាក់2 3ដងនៅទៅតាមរកឃើញទៀតមកបនគេយួរឲ្យសឹងផុតក្បាលលោកយួរឲ្យខ្ពស់យកមកលាក់ទុកពីក្រោមអាដេញកៅអីហ្នឹងហើយជួនកាលទៅរិះធម្មមិនហ៊ានចាយវាយប៉ុន្តែកូនមួយឆ្នាំ2 3គូអញ្ចឹងណាតស៊ូយ៉ាងណាក៏ដើម3កូនជាពាក់បំណុលគេសួរទៅជាពាក់បំណុលធនាគារជាពាក់បំណុលអ្នកស្រុកអ្នកភូមិខ្លួនឯងមិនសូវប្រមាណទេច្រើនតែកូនឲ្យកូនរៀនឲ្យកូនសូត្រជាពាក់ថ្លៃខោអាវគេប្រដាប់តបតែងខ្លួនម៉ាក់កាយេអុយអឺអុយបេកយ៉ងទីនម៉ាស្ការ៉ាហើយដល់ពេលប្រដាប់តែងខ្លួនសពបែបយ៉ាងកូនវិទាកតាបកបោបថ្មីអើសង្គមគេឥឡូវគេទាទូរស័ព្ទអាចុចពិលអីកូនមិនកាន់ទេកាន់អាប្រប៉ិនបាតដៃហ៎ហើយម្លោះហើយទៅអើម៉ែមិនដែលស្គាល់អាស្អីប្លុះធុះអីគេនឹងទិញឲ្យកូនណាកូនចូលចំណុំចំណោមគេល្អខ្ចីលុយគេសិនណាឪវាចាំលក់ស្រូវយើងកន្លះចង្រុកឲ្យគេទៅកូនទាសពមុខតាំងពីកុំព្យូទ័រអើទិញកុំព្យូទ័រកូនរៀនដល់កុំព្យូទ័រអញនឹងព្យូទ័ររកស្អីទេកូនវាទៀតទិញឲ្យកូនទៀតដាក់អួតប្រាប់គេកូនខ្ញុំឥឡូវចេះព្យូទ័រហើយរៀនសិតតែព្យូទ័រម្លោះហើយទៅហើយតស៊ូដើម្បីកូនម៉ែឪពាក់បំណុលគេរៀនចប់មិនទាន់ស្រួលបួលផងរកការងារឲ្យធ្វើគេថាឥឡូវរត់ការចុះរត់ការឡើងរត់ចុះរត់ឡើងតាក់តងគេតាក់តងឯងអស់ប៉ុណ្ណេះរយប៉ុណ្ណេះពាន់ខ្ចីគេថែមទៀតណា មិនទាន់នឹងសងម៉ែឪរួចផងស្រឡាញ់ប្រពន្ធស្រឡាញ់ប្តីទៀតហើយអញអើយមកទៀតហើយតែតដឹងគេអាម៉ែមិនសូវស្ដីរកគេផងឥឡូវកូនវាស្រឡាញ់គ្នាទៅធ្វើឆ្កែធ្វើឆ្មាញ៉ឹមញ៉ែមបគេធ្វើម៉េចក្មេងៗវាត្រូវគ្នាទៅហើយណាអ្នកកុំប្រកាន់អីធ្វើឆ្កែធ្វើឆ្មាលួងលោមគេតម្រាំបានហើយដល់ពេលកូននោះវាទំយើទៅទៀតម៉ែខ្ញុំបើមិនបានភ្នួងនោះខ្ញុំមិនការទេអាភ្នួងនោះអាថ្លៃជាងគេទៀតខ្ញុំអកកេះនេះភ្នួងនោះអាចារ្យនេះអើជួលយកទៅម៉ែខ្សឹបគ្នាជាមួយឪជពាក់គេទៀតដល់យើងការកូនការមិនទាន់នឹងសងថ្លៃបណ្ណាការជពាក់គេអស់ផងចែកគេឲ្យកូនទៀតឪវាអាស្រូវដីលើនេះចែកឲ្យកូនទៅអាដីនោះចែកឲ្យកូនអាទ្របនេះចែកឲ្យកូនទៅអានេះខ្សែមួយវងនេះតាំងពីពុកគេជាទួតមកឥឡូវឲ្យទៅកូននេះចែកទៀតហើយដូចឃើញអស់តែពីម៉ែទៅច្រើនកូនមិនទាន់ឃើញសូវបានប្រយោជន៍មកសោះមិនទាន់បានអីផងបានតែមួយឆ្នាំឬក៏2ឆ្នាំយកមួយយកពីរមកដាក់ផ្ញើបន្តទៀតចប់ហើយយាយអើយយាយវាតាវារស់ស៊ីចិញ្ចឹមគេទំនុកបំរុងគេឲ្យរៀនឲ្យសូត្របានការងារធ្វើឥឡូវគេឲ្យឯងធ្វើការដែរមើលកូននៃគេមើលចៅឲ្យគេបន្តទៀតហ่ะបើអញ្ចឹងភារៈរបស់យាយតានឹងខ្លាំងណាស់អញ្ចឹងបានអាត្មាថាតពាំងស្នងអាស័យបណ្ឌតលអាស័យការពារតពាំងផងញោមឲ្យកុំចេះតែទំយើកូនខ្លាំងពេកទៅខំយើងកើតទៅជាប្រែតអីកូនអត់ចេះធ្វើបន់ណាឲ្យទេណាញោមអនាថបណ្ឌកសេដ្ឋីណាចង់ឲ្យកូនខ្លាចមនុស្សល្អជួលកូនឲ្យស្ដាប់ធម៌ណាញោមជួលកូនឲ្យស្ដាប់ធម៌រហូតដល់កូនភ្ញាក់រលឹកខ្លួនឯងថាអូអញអត់ក្រទេលុយកាក់មានទ្រព្យសម្បត្តិមានដីធ្លីមានមាសពេជ្រមានអញក្រអីគេអញអត់មានគុណធម៌សោះបានឪពុកធ្វើឲ្យអញខ្លាចមានខ្លាចទៅជាមនុស្សមានគុណធម៌បើកាលណាអញមានគុណធម៌មួយទៀតបានអញសមធ្វើជាសេដ្ឋីតបស្នងសងពីឪពុកបានអញ្ចឹងឪពុកឃើញអញមិនចូលចិត្តធ្វើល្អបានឪពុកសុខចិត្តជួលអញឲ្យស្ដាប់ធម៌បានកូនភ្ញាក់ខ្លួនញើមើលក៏ដែរវិសាខានោះទៅឲ្យអញ្ជើញមិត្តភ័ក្តិមកឲ្យស្ដាប់ធម៌ដឹកនាំកូនឲ្យធ្វើល្អនឹកឃើញថាកើតជាមនុស្សមកប៉ុណ្ណេះដោយសារបុណ្យចាស់ពីមុនមកហើយបើមិនដឹកនាំគ្នាឲ្យធ្វើល្អទេបានតែប្រហែលឆ្នាំគ្នាស្លាប់ទៅវិញអស់ដូច្នេះអត់ងាយបានមកមនុស្សទេហើយញោមមើលមួយរយៈចុងក្រោយនេះកូនណាដែលរៀងទំនើបជាងម៉ែឪសិតតែប្រហោះម៉ូតូខ្លាំងច្រើនអត់នៅយូរប្រហែលដែរញោមតិចតិចធ្វើតែដើរប៉ុនអាត្មាដើរប៉ុនឲ្យក្មេងរំឈ្នះដែរស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ប្រហោះម៉ូតូឆ្លោះគ្នាហើយនឹងទំនាស់សពបែបយ៉ាងគ្រឿងថ្នាំគ្រឿងញៀនគ្រឿងញ៉ាមអូដូច្នេះហើយធ្វើឲ្យសង្គមធ្វើឲ្យចាស់ចាស់ល្វីងមុខទាំងប៉ូលីសទាំងសន្តិសុខមានប៉ុនមានទៀនអីមកតែពីរបីនាក់យើងនេះព្រឺខ្លួនណាមិនដឹងស្អីទេលោកឲ្យកើតមកក្នុងសង្គមគេដែរខ្វះការអប់រំខ្លួនឲ្យល្អទៅជាមនុស្សល្អមកតែត្រេងតែត្រាំធ្វើឲ្យគេភ័យធ្វើឲ្យគេព្រួយមកពីម៉ែឪនឹងចិត្តតែទំយើពេកយើងមិនបានអប់រំកូនពីតូចណាញោមណាចឹងបានចេតនារឿងពីរញោមសុំទោសបើប៉ះពីអីកុំប្រកាន់ពីរឿងសាលាឯកជនមួយហ្នឹងវាមានអាកូនប្រុសនោះវាមកវាស្មាទោសខ្មែរយើងថាវាច្រឡំខាមមកឆ្លើយប្រហើនរករឿងវាយគេវាយឯងពេញទៅសាលាហ្នឹងគ្រូនិយាយអីក៏មិនស្ដាប់អីក៏មិនស្ដាប់រករឿងវាយទាំងគ្រូទៀតដល់អញ្ចឹងទៅគ្រូគេសុំអញ្ជើញអាណាព្យាបាលដាក់សបុតអញ្ជើញមកជួបដើម្បីកូននឹងមកទៅអប់រំកើតទេស្មាទោសថាដូចវាឆ្លើយខ្លាំងពេកស្រាប់តែអញ្ជើញអាណាព្យាបាលលេងឪនោះមកឆ្លើយជាងកូនទៅទៀតមកលេងបាច់បាច់រករឿងវាយទាំងគ្រូវាយទាំងអីបន្តដូចតែឪដែរអញ្ចឹងបានគ្រូកវីក្បាលថាវាមកពីដើមអញ្ចឹងបានស្លឹកវាអញ្ចឹងដែរឯងនឹងបដៅអាណាវាឪវាមកយ៉ាប់ជាងកូនទៅទៀតហើយនិយាយពីកូនស្រីឯនោះម្ដងថាចៅណែក្មួយអើយកុំស្លៀកបែបនឹងអីយើងជាខ្មែរណាហើយស្លៀកពាក់មកសាលារៀនតាមឯកសណ្ឋានស្រួលបួលមកហើយវាចូលចិត្តតែស្លៀកបែបរបៀបខ្លីៗអញ្ចឹងទៅទៅវាខុសឯកសណ្ឋានគេទៅវាខុសគេខុសឯងពេកទៅអ្នកគ្រូចាស់ចាស់គាត់ទិសភ្នែកគាត់ក៏ចិត្តតែណែនាំអ្នកគ្រូដឹកនាំហ្នឹងហើយនិយាយទៅវាអត់ស្ដាប់និយាយទៅម្ដងជាពីរដងស្ដាប់គេហៅអាណាព្យាបាលមកដើម្បីជួបម៉ែគេមកយកមកខ្លីជាងកូនទៅទៀតអ្នកគ្រូកវីក្បាលអញដឹងបដៅអាណាព្រោះម៉ែវាអញ្ចឹងដែរនឹងថាមិនអញ្ចឹងបានថាវាអញ្ចឹងអញ្ចឹងបានវាមានរឿងកូនហើយម៉ែហ្នឹងម៉ែឪគំរូសម្រាប់កូនញោមចំណាំមើលនៅប្រទេសគេគេអត់ជេរឲ្យកូនឮទេហើយកូនអត់ចេះជេរទេអត់ចេះជេរកូនណាដែលមិនដែលឮពាក្យជេរសោះអត់ចេះជេរអត់ចេះអីទេហើយខ្មែរយើងពង្រៀនកូនឲ្យចេះជេរហើយដល់តែកូនចេះនិយាយពីជេរឲ្យឈ្ងុយហើយយើងចិត្តពង្រៀនកូនឲ្យចេះជេរនៅអូស្ត្រាលីគេនិយាយតែកូនល្អល្អថ្ងៃមួយគេនិយាយពាក្យធ្ងន់មួយម៉ាត់ហើយកូនមកហូបបាយមកដល់ឯងមកជ្រះបាយកូននោះវាចំណាំពាក្យនឹងទុកដល់ថ្ងៃក្រោយទៅទៅទៅអញ្ជើញលោកតាលោកយាយមកវិសាបាយមកចៅអាចៅនោះវានឹកឃើញអាពាក្យតែចេះថ្ងៃមុនទៅដល់តាទៅជ្រះបាយយាយទៅជ្រះបាយអ៊ំទៅជ្រះបាយឯមកត្រួសទៅជ្រះបាយទាំងអស់បានថាអញដាក់មួយម៉ាត់ទៅខកទៅបង ចឹងបានលោកឈិនឡុងលោកឈិនឡុងតួកុនចិនណាណាញោមតួកុនហូលីវូដរបស់ចិនណាតួកុនចិននិងតួកុនអីគេទេលោកឈិនឡុងគាត់ផ្ដាំថាអ្នកផ្សព្វផ្សាយអ្នកសិល្បៈដូចជារូបលោកនឹងប្រយ័ត្នបំផុតគឺពាក្យតែហ៊ានតែយើងនិយាយពាក្យណាមិនសមគួរអាក្មេងវាកូពីរដ្ឋាតាមយើងទាំងអស់អញ្ចឹងអ្នកអ្នកអ្នកមុនហ្នឹងប្រយ័ត្នពាក្យប្រយ័ត្នអ្នកក្រោយថាតាមអញ្ចឹងបានគេយើងឥឡូវគេគិតពីចិត្តសាស្ត្រគេមិនឲ្យទិញកភ្លើងឲ្យកូនលេងទេអាកភ្លើងអាដាវជ័រដាវសាមរ៉ៃជ័រកភ្លើងជ័រអីអាចបជាបានគេឲ្យបជាគេឲ្យទិញឡានទិញម៉ូតូទិញអីចឹងលេងវិញឲ្យកូនលេងអាត្រាក់ទ័រលេងឡានម៉ូតូធំទៅវាអាចคล้ายទៅជាតកង់ឡានជាងឡានជាងម៉ូតូជាងអាត្រាក់ហើយបើឲ្យកូនលេងទៅកភ្លើងជ័របាញ់តែគ្នាកាប់តែគ្នាធំទៅគង់តែទឹកភ្នែកដោយសារកូននឹងដែរដល់វាចេះមែនតែនមើលឃើញអារឿងកុនចិនឃើញកាប់គ្នាដល់វាខឹងម៉ែខឹងឪលែងមែនទាញអាជ័រទាញអាកបិតមែនតែនដេញកាប់រត់ពេញផ្ទះហើយដល់ធំទៅកូនហ្នឹងខ្លាយទៅជាអ្នកបាញ់អ្នកបោះរមងយ៉ែបានគេប្រយ័ត្នណាស់រឿងចិត្តសាស្ត្រអប់រំកូនហ្នឹងញោមហើយគេនិយាយពីអ្នកមានមួយនោះគាត់គាត់រើសអើងជាមួយម៉ែឪគាត់មានភ្ញៀវអ្នកមុខអ្នកការអ្នកតូចអ្នកធំមកទៅឃើញម៉ែឪគាត់អត្រីបត្រឹបគេហៅថាអាចាស់កម្រិលជូនខោអាវថ្មីមិនចង់ប្រើទេប្រើតែអាចាស់ស្បែកជើងអាចាស់ហើយរបស់គាត់កាចាស់កាចាស់កែវគាត់ក៏ចាស់ពេងគាត់បើរបស់តានោះវិញប៉ាន់គាត់ហ្នឹងអត់មានតែដាំទឹកក្តៅចាក់ទៅបានពីរកសៀវអីនៅតែចេញក្រហមរហូតហ្នឹងឯងកែវគាត់ឲ្យក្រហមងាំងហើយកម្រាលគាត់អីហ្នឹងមើលមិនយល់ទេហើយដល់ពេលវាអាក្រក់ភ្នែកគេគេមានប្រពន្ធគេទំនើបគេមានកូនល្អទៅមើលទៅដូចជាគេទៅភ្នែកគេដល់គាត់កាន់អាត្រិតត្រួតទៅទៅគេខ្ពើមជើងការធ្លាក់បែកកែវគេអីគេទៅគេលែងឲ្យនៅលើផ្ទះធំហ្នឹងគេធ្វើកូនខ្ទមឲ្យនៅគៀនផ្ទះឲ្យក្រោយហើយមិនបានយកអញមកនៅកូនខ្ទមទៀតចឹងពុកឯងម៉ែឯងចាស់នៅលើចឹងឡើងចុះឡើងចុះហត់ពិបាកហើយអាយុខ្លីធ្លាក់កើតជំងឺកើតអីអត់សន្តិភាពទេពុកឯងនៅអាទៀបចេះស្រួលចេញចូលចេញចូលក៏មិនវាក់ឡើងសួរក្បាលជង្គង់អឺមិនមែនកូនឯងនិយាយសុំហេតុផលនៅអាកូនខ្ទមហ្នឹងគេមិនចង់ឲ្យឃើញនៅលើផ្ទះធំគេណាដល់ពេលបាយដាក់អាចារ្យល្អអាចារ្យអីទៅប្រឡាក់ប្រឡោះបែកបាក់របស់គេកាន់ទៅឯងអាញីអាញ័រធ្លាក់កែវធ្លាក់ចានទៅគេបែកកែមមាត់កែវមាត់ចានគេគេលែងដាក់ល្អឲ្យលេងដាក់ជំនាន់នោះគេដាក់លេងអាចារ្យកចាស់កចាស់ហើយនឹងត្រឡោកដូងហើយឪថាឯងមិនដាក់ត្រឡោកឲ្យអញអញ្ចឹងចានអញដល់មកដល់ពុកឯងចាស់ហូបត្រឡោកអញ្ចឹងបានអាយុវែងម៉ែឯងចាស់ហូបត្រឡោកអញ្ចឹងបានអាយុវែងចេះไปធ្វើអញ្ចឹងទៅវាភ្លេចគិតមើលអាចៅនៅពីក្រោយខ្នងហ្នឹងដល់ពេលអត់ពីខ្មោចម៉ែខ្មោចឪនឹងស្លាប់ទៅអាលោកមហាសេដ្ឋីមិញហ្នឹងគាត់ចាស់វិញម្ដងអាកូននេះវាមើលពីក្រោយខ្នងមិញនេះវាចំណាំទុកកាលជំនាន់យាយជំនាន់តាពុកថាចង់ឲ្យបានអាយុវែងហ្នឹងដាក់កូនខ្ទមឲ្យនៅដាក់បាយត្រឡោកដូងឥឡូវវាធ្វើខ្ទមរួចស្រេចស្រាប់តែដល់ម៉ែឪរៀងចាស់ទេយកទៅដាក់ខ្ទមមិនយកអញមកដាក់ខ្ទមអញ្ចឹងហេចង់ឲ្យពុកអាយុវែងចង់ឲ្យម៉ែអាយុវែងព្រោះកាលមុនឃើញពុកធ្វើអញ្ចឹងដាក់យាយតាគាត់អាយុវែងដែរដល់អញ្ចឹងលើកម៉ែឪឈឺចាស់ហ្នឹងយកទៅដាក់ក្នុងខ្ទមមីក្រូឯណោះហើយដល់ពេលបាច់យកត្រឡោកមកហ្មងហើយមិនដាក់ទៅត្រឡោកអញ្ចឹងហ៊ីពុកឯងថាហូបត្រឡោកអញ្ចឹងអាយុវែងខ្ញុំដាក់តាមខ្លាចពុកឯងអាយុខ្លីចោលខ្ញុំបានថាអូមើលឃើញដែរបរៀនកូនយ៉ាងណាឥឡូវកូនវាធ្វើតាមអញ្ចឹងដែរដាក់ត្រឡោកអញ្ចឹងដែរអញ្ចឹងមានន័យថាកូនចៅណាធ្វើឲ្យម៉ែឪទឹកភ្នែកមិនយូរទេគង់តែដល់មានកូនទៅកូននឹងទឹកភ្នែកបន្តទៀតណាញោមណាយើងធ្វើឲ្យទឹកភ្នែកបើអញ្ចឹងអញ្ចេះដើម្បីកុំឲ្យហត់អាត្មាពេកញោមញាតជួយសំដែងអាត្មាជួយសំដែងគ្នាកុំទៅតែអាត្មាពេកមិញអាត្មាបាននិយាយថាដើម្បីឲ្យកូនមានការងារដើម្បីឲ្យកូនបានមុខបានមាត់ទិញម៉ូតូឡានរបស់កង់ទំនើបអីឲ្យកូនម៉ែឪខ្លះជាពាក់បំណុលគេជាពាក់អីអាហ្នឹងស្រុកគេផ្សេងស្រុកនេះអត់មានជាពាក់អីទេណាញោមណាហើយក៏ស្រុកនេះអត់មានពីណាជាពាក់លុយធនាគារដែរញោមណាអត់មានទេកូនចៅធូធាធ្វើបុណ្យឲ្យម៉ែឪឥឡូវចាំជួយឆ្លើយអាត្មាពី3សំណួរកុំឲ្យអាត្មាហត់ពេកបើញោមណាឆ្លើយត្រូវអាត្មាជូនបន្ទុក2លានញោមកូនចៅអត់ជាពាក់បំណុលគេទេញោមហ៎ធូធាហ៎អត់ជាពាក់ឯណោះឥឡូវឆ្លើយឲ្យអាត្មាតាំងពីកើតមកទល់ប៉ុណ្ណេះកូនកូនស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់សុំជួយឆ្លើយមិនក៏ស្ងាត់ម្ល៉េះញោមអត់ដឹងអត់ដឹងប្រមាណកាផ្លេទេហ ហើយអត់ដឹងប្រមាណកាផ្លេអញ្ចឹងបើសិនជាយើងជាពាក់លុយគេឧបមាថាបើយើងជាពាក់លុយគេ1លានយើងសងប្រមាណបានរួចសង1លានរួចចុះបើជាពាក់2លានសងប្រមាណចុះបើជាពាក់គេអត់ដឹងសងប្រមាណសងអត់ដឹងរហូតនឹងសងប្រមាណរួចឥឡូវនេះដល់ទៅរាប់ពីរឿងខោអាវស្លៀកពាក់បោះម៉ែឪសួរថាប្រមាណកាផ្លេអត់ដឹងអញ្ចឹងយើងជាពាក់ខោអាវម៉ែឪប្រមាណកាផ្លេជាពាក់អត់ដឹងក្នុងធម៌សពុតខោអាវនេះគេហៅថាជ័យវរៈបច្ច័យជាពាក់ជ័យវរៈបច្ច័យម៉ែដល់ថ្នាក់អត់ដឹងបើអញ្ចឹងសងមិនរួចមួយសងមិនអស់ទេបើមិនដឹងឥឡូវមួយទៀតចុះក្រែងដឹងញោមមកតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់សូមឆ្លើយអស់អង្គប្រមាណកំប៉ុងអត់ដឹងទៀតណាអីក៏ដូចអាត្មាឯដូចម្លេះអាត្មាអត់ដឹងដែរហើយបើអត់ដឹងអញ្ចឹងដាំបាយសងម៉ែប្រមាណបានរួចបើជាពាក់ក៏អត់ចឹងអោញោមមកអញ្ចឹងក្នុងធម៌គេហៅថាជាពាក់បណ្ឌបាតបច្ច័យអាគ្រឿងហូបហ្នឹងបណ្ឌបាតបច្ច័យម៉ែដល់ថ្នាក់សងមិនរួចព្រោះអត់ដឹងឥឡូវមួយទៀតក្រែងដឹងញោមញាតឆ្លើយឲ្យត្រង់កុំខ្មាស់កុំអៀនណាតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យប្រឡាក់តាំងអាធ្វើឲ្យឆេះឆ្អាបអស់ប្រមាណកាផ្លេម្នាក់សូមឆ្លើយអត់ដឹងអាទាំងអស់ដូចនឹងទៅរៀនសាលាណាឆ្លើយតែអត់ដឹងអត់ដឹងអាត្មាក៏អត់ដឹងដែរដូចគ្នាណាអាត្មារឹកធំជាងញោមទៀតនៅពីក្មេងឈឺបត់ដៃបត់ជើងយប់ប្រលប់អីគ្មានហៅពីណាទេដាក់កទេលនឹងហ្មងណាអាថ្មីនឹងក៏ដោយអញ្ចឹងអាគេពោនឹងអាវគេថ្មីជ្រើងសោះហ្នឹងបាញ់ជ្រោកដាក់គេភ្លាមដូច្នេះជាពាក់កទេលជាពាក់ខ្នើយភួយមុងម៉ែមិនដឹងថាប្រមាណកាផ្លេអញ្ចឹងក្នុងធម៌គេហៅថាសេនាសនៈបច្ច័យជាពាក់ម៉ែឪមួយទៀតហើយអស់ឥឡូវទី4ប្រហែលជាញោមញាតអាចដឹងអញ្ចឹងញោមញាតចាំឆ្លើយឲ្យអាត្មាមើលញោមកូនចៅម្ចាស់ប៉ុនតាំងពីកើតមកទល់ប៉ុណ្ណេះហូបក្រែមកៃម៉ែអស់ប្រមាណដុំទឹកកកប្រមាណកែវលេបថ្នាំអស់ប្រមាណគ្រាប់សូមឆ្លើយសត្វអត់ដឹងឆ្លើយខ្លីឲ្យខ្លីម្លេះអត់ដឹងដូចអាត្មាដែរដឹងប្រមាណនេះនៅពីក្មេងឲ្យតែឃើញក្រែមកៃមកយំងែកងក់ហើយអាក្រែមហ្នឹងលោកអើយលោកបើថាលឺតែឃើញក្មេងយំអត់ទៅណាហ្មងលឺកាន់តែខ្លាំងនឹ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 ងអលបានមែនបើដូច្នេះហើយអត់ដឹងទៀតហើយឆ្នាំអញ្ចឹងដែររហូតទៅសាពះអំបពេទ្យទាំងយប់អាងឹតប្រពីងប្រពើមកលឹមប្រពេចប្របាច់កាន់កតុយអស់មួយទៅឆ្កែព្រុសពេញភូមិទៅដេញអស់មួយធ្វើឈើច្រត់ផងអីផងទៅអំបពេទ្យឲ្យទៅឲ្យមើលកូនខ្ញុំមកជាលក់គោលក់កបីលក់ដីក៏ខ្ញុំសងដែរឲ្យទៅជាអាពេទ្យគេកំពុងដេកជាមួយប្រពន្ធគេត្រូវទៅដាស់គេមកដាច់ដេកដាច់អីអស់ឲ្យតែកូនជាទិញថ្នាំទិញអីយកពេទ្យអូយកកូនទៅពេទ្យជាពាក់គេមិននឹងអស់ប្រមាណគ្រាប់ថ្នាំអីតម្រាំកូនរស់មកប៉ុណ្ណេះសពថ្ងៃសំណាងឯងមានពេទ្យកន្ធបុប្ផាជំនាន់អាត្មាគ្មានកន្ធបុប្ផាអីទេម៉ែឪច្រកច្រកទៅអំបពេទ្យអំបមកសពបែបយ៉ាងណាញោមណាបើដូច្នេះហើយបើញោមអត់ដឹងទេក្នុងធម៌គេហៅថាជាពាក្យគិលានភេសជ្ជៈម៉ែឪមកមុខទៀតហើយបើអញ្ចឹងយើងរាប់មើលគ្រឿងស្លៀកពាក់គេហៅថាជ័យវរៈបច្ច័យគ្រឿងហូបចុកគេហៅថាបណ្ឌបាតបច្ច័យហើយគ្រឿងដេកគ្រឿងនៅគេហៅថាសេនាសនៈបច្ច័យគ្រឿងថ្នាំរងាប់រោគគ្រឿងទឹកកកក្រែមកៃអីនេះគេហៅថាគិលានភេសជ្ជៈបច្ច័យសរុបទៅឃើញ4 4នឹងស្អីគេ4នឹងគេហៅអីគេគេហៅបច្ច័យបច្ច័យ4ពាក្យថាបច្ច័យ4មិនមែនលោក4វត្តវត្តដូងមួយវត្តកញ្ចំមួយវត្តទ្រាមួយព្រៃតពងមួយអីមិនមែនអញ្ចឹងទេពាក្យបច្ច័យ4មិនមែន4អង្គមិនមែន4វត្តទេគឺរបស់4មុខហើយចង់និមន្តប្រមាណវត្តក៏បាននិមន្តប្រមាណអង្គក៏បានឲ្យតែមួយអង្គហ្នឹងបាន4មុខគេហៅបច្ច័យ4 4មុខហ្នឹងអីខ្លះរៀបរាប់មិញហ្នឹងប្រដាប់ស្លៀកមួយមុខប្រដាប់ហូបមួយមុខហើយប្រដាប់ដេកនៅនឹងមួយមុខហើយនឹងគ្រឿងថ្នាំមួយមុខអាទាំង4ហ្នឹងគេហៅបច្ច័យ4អញ្ចឹងសរុបទៅយើងជាពាក់បច្ច័យ4ណាណាពាក់បច្ច័យ4ម៉ែឪចឹងបានជាក្នុងសបុតហ្នឹងគេធ្វើបច្ច័យ4ជូនម៉ែឪមកពីយើងជាពាក់បច្ច័យ4គាត់ កូនណាធ្វើបច្ច័យ4ជូនម៉ែឪប្រកាសធម៌កតញ្ញូគេហៅប្រកាសនៈកតញ្ញូប៉ុណ្ណេះកូននឹងលែងក្របច្ច័យ4ហើយរបស់ទាំង4នឹងបរិបូរគ្រប់គ្រប់ជាតិកើតជាតិណាក៏មិនខ្វះដែរព្រោះយើងបានដាំពូជបច្ច័យ4ទុក តទៅមុខទៀតណាញោមឥឡូវបានគេធ្វើបច្ច័យ4ជូនម៉ែឪបន្ទាប់មកទៀតតែប៉ុន្តែអាត្មាបញ្ជាក់បន្តិចចង់ឲ្យបានបនដល់ម៉ែឪឲ្យច្រើនបច្ច័យ4ហ្នឹងជូនទៅគាត់ឲ្យអស់កុំបាច់ដដើមគាត់យកមកប្រគេនអានេះឈ្មោះអាបងអានេះឈ្មោះខ្ញុំមិនបាច់ឈ្មោះយើងឈ្មោះគេទេលើកជូនម៉ែជូនឪឲ្យអស់ឲ្យខ្លាយជារបស់គាត់តែហ្មងអាហ្នឹងបានបានបានបនច្រើនព្រោះយើងធ្វើជាមួយព្រះទុកឲ្យព្រះធ្វើជាមួយព្រះសង្ឃចុះចាំអាចារ្យភាសាបរូជាមួយគាត់អាចារ្យសួរថាម៉េចយាយទុកប្រើឬក៏ប្រគេនដាក់វត្តបើគាត់ទុកប្រើឲ្យគាត់ប្រើទៅបើដាក់វត្តវត្តណាតែចាំជួយគាត់តាមក្រោយអញ្ចឹងកូនចៅជូនទៅគាត់ឥឡូវ4ហ្នឹងវាខ្លាំងណាស់វាច្រើនពេកជាពាក់សងមិនរួចសួរតែមួយទេកន្លែងក្រែងលោរួចញោមឆ្លើយឲ្យត្រង់កុំអៀនណាមើលតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះសូមឆ្លើយដោះសពកន្លែងម៉ែឪដោះសពកន្លែងទាំងអស់កន្លែងណាក៏គេដោះដែរកន្លុកកលៀតណាក៏គេស្គាល់ដែរគេឃើញអស់ហើយស្គាល់អស់អាលីងតែមកឯងឥឡូវធ្វើឯងណាភ្ញាក់ខ្លួនខ្លាចម៉ែឪឃើញតាមគេឃើញអស់តាំងពីទូចហ្នឹងគេដោះខ្ទេចខ្ទីអស់ហើយអើហើយដោះប្រមាណដងម្នាក់អត់ដឹងងូតទឹកឲ្យប្រមាណដងម្នាក់អត់ដឹងចុះឥឡូវឧបមាថាអាត្មារាប់ទៅឃើញ2000ដងចុះយើងងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើបើអញ្ចឹងជាពាក់គាត់មួយទៀតហើយគឺជាពាក់ងូតទឹកអញ្ចឹងបានជាកម្មវិធីបុណ្យយើងបុណ្យបច្ច័យ4បុណ្យចម្រើនបជនគេត្រូវធ្វើកម្មវិធីមួយទៀតគឺគេស្រោចទឹកជូនម៉ែឪហើយយើងបានស្រោចហើយហ្នឹងហ្នឹងហើយដោយសារគាត់ងូតទឹកដោះកែលឲ្យយើងរាប់មិនឈ្នះបានកម្មវិធីហ្នឹងគេត្រូវស្រោចទឹកដោះកែលឲ្យគាត់បោះស្បុកហ្នឹងតំណាងឋានសួគ៌នាំម៉ែឪឡើងបោះស្បុកមានន័យថានាំម៉ែឪឡើងឋានសួគ៌ណាញោមហើយដាក់ទឹកត្រជាក់ឲ្យគាត់ឲ្យគាត់មានភាពត្រជាក់ត្រជុំលាងដោះសាប៊ូក្រអូបឲ្យគាត់ឲ្យគាត់បាននៅលាងជំរះអំពើបាបក្លិនឆ្អាបឆ្អេះដែលយើង ដែលគាត់រកស៊ីចិញ្ចឹមកូនមានអ្នកខ្លះរកស៊ីមានកេងមានកັບមានលឹបមានខុងវាយផ្ដុកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វទៀតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនក្រែងកូនសុខសប្បាយទៅក្រែងគាត់វាបាបចឹងបានកូនចៅលាងជំរះអំពើបាបគាត់ប៉ុន្តែលាងមួយថ្ងៃវល់ល្ងាចសួរថាវាដាច់បាបឬដាច់ក្អែលដាច់តក្អែលទេចង់ដាច់បាបធ្វើម៉េចបានអាចារ្យនាំកូនចៅឲ្យសុំខមាទោសគាត់អញ្ចឹងកូនចៅត្រូវសុំខមាទោសគាត់ប៉ុន្តែអាចារ្យស្រុកផ្សេងផ្សេងគេសុំខមាទោសអាត្មាបានលឺហើយបើមកនេះអាត្មាមកមិនតាន់ចង់លួចសួរខមាអាចារ្យលឺញោមអាចារ្យមានសុំខមាទោសដែរមាននាំសុំខមាទោសដែរមានដែរមានមែនអីនិយាយមកអាចារ្យលឺបើសិនជាមានមែនអាចារ្យដឹកនាំឲ្យកូនចៅសុំខមាទោសនោះពិតជាល្អប្រពៃណាស់ល្អណាស់អាត្មាចូលចិត្តអាចារ្យអញ្ចឹងបើសិនជាអាត្មាធ្វើបុណ្យអីក៏ចង់បានអាចារ្យអញ្ចឹងដែរឧបមាថាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យយាយក្មេកអីណាឬក៏ម្ដាយក្មេកអីក៏អាត្មាចង់បានអាចារ្យចង់ដែរហេអានេះគ្រាន់តែឧបមាទេអាត្មាអត់មានម៉ែក្មេកអត់មានយាយក្មេកអីទេគ្រាន់តែឧបមាទេឧបមាថាបើអាត្មាចម្រើនបជនឲ្យយាយក្មេកក៏ចង់បានអាចារ្យអញ្ចឹងដែរមកដឹកនាំអញ្ចឹងល្អញោមហើយអាម៉េចបានជាសុំខមាទោសអោអាមិញនេះរបស់យើងមើលឃើញស្លៀកពាក់អីសពបែបយ៉ាងនេះយើងមើលឃើញយើងសងមិនអស់ចុះអារបស់ដែលមើលមិនឃើញតាំងពីដើមមកម៉ែឪស្ដីនិយាយជេរថាយើងធ្វើមុខកញើដាក់ម៉ែឪមិនតន់សុំទោសគាត់ជាប់កម្មពៀហ្នឹងកើតចិត្តក្រោយមុខកញើមកសបបគេស្អាតទាំងអស់កញើតែឯងមួយមុខដូចក្រូចសើចហើយចិត្តទៅលូដឹងស្អីទេម៉ែបង្កើតអញមកមុខអាក្រក់អីអាក្រក់អស់លេកន្លះអាទេសហើយនៅតែអត់ស្អាតក្រោយផ្ទះសិតសបោលេដែរហើយបង្កើតបងមកស្អាតឯងមកមិនស្អាតមុខឲ្យកញើអើមកពីឯងធ្លាប់ធ្វើកញើដាក់ម៉ែឪកម្មពៀអញ្ចឹងបានគេឲ្យសុំខមាទោសឲ្យហើយកូនខ្លះធ្លាប់សម្លក់សម្លឹងម៉ែឪតាំងពីតូចមកម៉ែឪស្ដីនិយាយជេរថាឯងសម្លក់ឲ្យថ្មែដាក់ម៉ែដាក់ឪអានឹងជាប់កម្មពៀកើតឡើងមកភ្នែកសលេវវាញដើរទៅលិចមើលទៅត្បូងដើរទៅកើតមើលទៅជើងបាញ់មន់ងាប់ទាដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមីដល់ទៅដួសស៊ីគេទាវឈរតាមផ្លូវបោចដៃហៅអាធុកធុកភ្នែកមើលម៉ូតូ ពីរអ្នកនោះសួរតែគ្នាហៅគេហៅឯងហៅខ្ញុំមិនដឹងហៅពីណាទេឃើញមើលមកខ្ញុំអេបើដៃមកខ្ញុំមិនតាបើអញ្ចឹងឆ្លោះគ្នាទៅអញ្ចឹងបើសិនជាយើងធ្លាប់សម្លក់ធ្លាប់សម្លឹងដាក់ម៉ែដាក់ឪហើយអត់តាន់បានសុំទោសអានឹងកម្មពៀជាតិក្រោយភ្នែកអត់ល្អទេចឹងសុំទោសគាត់ឲ្យហើយហើយមួយទៀតស្រុកនេះល្អហើយសំណាងហើយដែលមិនជាពាក់ដូចខាងនោះខាងអាត្មានោះជាពាក់អញ្ចេះគេយកកូនយកចៅទៅផ្ញើយាយផ្ញើតាយាយតាមើលកូនមើលចៅឲ្យគេស្រុកនេះសំណាងអត់មានពីណាយកកូនមកផ្ញើទេណាអត់មានពីណាយកចៅមកផ្ញើទេហ៎មានដែរបើចង់ដូចតែគ្នាអញ្ចឹងគ្រាន់តែរៀបរាប់ខ្លួនឯងសម័យខ្លួនមួយមិញជាពាក់សងមិនរួចផងឥឡូវថែមដល់កូនទៀតបើអញ្ចឹងជាពាក់មួយជាន់ទៀតហើយអង្ការជាពាក់ត្រឹមខ្លួនឯងមកទៅដល់ឥឡូវយកចៅមកជាពាក់ឡើងមកថាំងហើយបើជាពាក់មួយជាន់ទៀតអញ្ចឹងត្រូវធ្វើម៉េចតលធ្វើបុណ្យចម្រើនបជនអញ្ចឹងសុំទោសគាត់អើធ្វើម៉េចនៅជាមួយគ្នាទៅហើយចេះជួយមើលអញ្ចឹងចង់ឲ្យកូនមានបានហើយបើកូនជាប់កូនងេងេនឹងដៃទៅធ្វើការអត់កើតក៏វាអត់លុយដែរតលម៉ែឪនឹងជួយខ្លះអញ្ចឹងទៅដែរប៉ុន្តែបើយើងមិនប្រើគាត់គាត់មកស្ម័គ្រចិត្តជួយមើលយើងយើងមិនបាបទេប៉ុន្តែបើយើងប្រើគាត់តែហ្មងអានឹងយើងជាពាក់មួយជាន់ទៀតហើយហើយចង់ឲ្យរួចខ្លួនធ្វើម៉េចតលធ្វើបុណ្យអញ្ចឹងសុំខមាទោសគាត់ណាញោមណាកុំឲ្យកើតជាតិក្រោយទៅជាខ្ញុំបង្រើគេកើតជាគោកបីឆ្កែឆ្មាកើតជាគោកបីតម្រៃសេះអូសអាទេសឲ្យគេដោយសារកម្មពៀប្រើម៉ែប្រើឪណាអញ្ចឹងយើងសុំខមាទោសគាត់ឲ្យហើយបានគេធ្វើចម្រើនបជនហ្នឹងគឺសំខាន់សុំខមាទោសហ្នឹងអញ្ចឹងកូនចៅថ្ងៃនេះគេល្អហើយគេសុំខមាទោសម៉ែឪគេរួចហើយចុះគ្រួសារណាដែលប្រើម៉ែប្រើឪមើលកូនមើលចៅដែលមិនទាន់សុំខមាទោសនោះគិតអាម៉េចគិតឲ្យហើយទៅទាន់ម៉ែឪនៅរស់ប្រយ័ត្នតែគាត់ដួលព្រោះអត់មានពីណាមកអត់ទោសឲ្យយើងទេណាទាន់ម៉ែឪនៅរស់រឿងថ្ងៃរឿងពេលឲ្យហើយទៅធ្វើឲ្យហើយទៅទាន់ម៉ែឪនៅរស់អាត្មាគ្រាន់តែប្រាប់ពេលទៅដួលព្រោះទៅទៅសុំទោសខ្មោចខ្មោចអត់និយាយរកយើងទេអញ្ចឹងជាពាក់អញ្ចឹងបាននិយាយខ្លះឃើញគេសុំខមាទោសម៉ែឪខ្លះឃើញកូនថ្វាយអង្គមជូនបាយទឹកជូនលុយកាក់ខោអាវអង្គុយយំអាចារ្យហុចមីក្រូមើលឲ្យពកូនឲ្យពចៅអូស៊ីវាបាននិយាយចេញទៅហុចទៅតាវាហើយដល់ពេលអញ្ចឹងអាត្មាវាឈួលតាមគាត់រំភើបពេកមិនដែលឃើញកូនមកថ្វាយអង្គមដល់កូនមកថ្វាយអង្គមគាត់រំភើបហើយមានយាយ